ជាបឋមខ្ញុំបកករណានាងខ្ញុំសូមនមស្ការចំពោះប្រជុំ3នៃបត្រ័យរដ្ឋដោយសេចក្តីគោរពជ្រះថ្លាដល់គពងខ្ពស់សូមគោរពសម្តេចទ្រង់ឯកឧត្តមលោកជំទាវអ្នកឧកញ៉ាលោកលោកស្រីអ្នកនាងកញ្ញាជាទីគោរពនិងជាទីស្រឡាញ់រាប់អានវេទិកាជជែកពិភាក្សាអំពីបញ្ហាសុខភាពនិងព័ត៌មានផ្សេងៗរបស់មន្ទីរពេទ្យកុមារអង្គរបានវិលត្រឡប់មកជួបប្រិយមិត្តអ្នកទស្សនាទាំងអស់គ្នាវិញហើយនាថ្ងៃនេះកម្មវិធីរបស់យើងមានកិត្តិយសបានទទួលនៅចាវត្តមានដល់ពុកពួររបស់វាគ្មិនទាំងពីររូបដែលនៅខាងស្ដាំដៃរបស់នាងខ្ញុំចាវាគ្មិនទី1គឺលោកគ្រូហៅពុតឆាតចាដែលជាប្រធានផ្នែកមន្ទីរពេទ្យមន្ទីរពិសោធន៍វេជ្ជសាស្ត្រនៃមន្ទីរពេទ្យកុមារអង្គរចាសូមជម្រាបសួរទូពេទ្យហើយវាគ្មិនទី2គឺលោកឆៃសុភានាយកប្រតិបត្តិសមាគមសហគ្រិនវ័យក្មេងកម្ពុជាសាខាខេត្តសៀមរាបចាសូមគោរពជម្រាបសួរលោកឆៃសុភានចឹងថ្ងៃនេះយើងនឹងធ្វើការពិភាក្សាទៅលើប្រធានបទគឺការបរិច្ចាគឈាមដើម្បីសង្គ្រោះជីវិតមនុស្សប្រិមិត្តអ្នកស្ដាប់ទាំងអស់គ្នាមុននឹងយើងឈានចូលទៅដល់ការពិភាក្សាអំពីប្រធានបទរបស់យើងនឹងខ្ញុំក៏សូមជម្រាបជូនព័ត៌មានត្រួសត្រាអំពីមន្ទីរពេទ្យកុមារអង្គរមន្ទីរពេទ្យកុមារអង្គរគឺជាមន្ទីរពេទ្យកុមារដែលមានទីតាំងស្ថិតនៅក្នុងខេត្តសៀមរាបមន្ទីរពេទ្យនេះគឺទទួលព្យាបាលអ្នកជំងឺពី500ទៅ600នាក់ពីមួយថ្ងៃទៅមួយថ្ងៃគឺក្នុងចំនួនច្រើនមែនទែនដោយសារតែការទទួលនៅការព្យាបាលមានចំនួនច្រើនបែបនេះហើយមន្ទីរពេទ្យកុមារអង្គរគឺត្រូវការថវិកាដើម្បីទ្រទ្រង់នៅការចំណាយសរុបរហូតដល់$65,000ក្នុងមួយឆ្នាំនេះគឺជាចំនួនមួយដែលធំណាស់សម្រាប់មន្ទីរពេទ្យកុមារអង្គររបស់យើងដែលត្រូវការការចូលរួមឧបត្ថម្ភគាំទ្រពីសប្បុរសជនគ្រប់មជ្ឈដ្ឋាននៅក្នុងរាជាណាចក្រកម្ពុជាក្តីនិងនៅក្នុងនឹងបងប្អូនប្រជាពលរដ្ឋដែលកំពុងតែរស់នៅក្រៅប្រទេសក្តីមន្ទីរពេទ្យកុមារអង្គរទទួលបានចាស់ក្នុងថវិកា $65,000 90% គឺយើងទទួលបានការចូលរួមឧបត្ថម្ភពីបងប្អូនសប្បុរសជនដែលនៅក្រៅប្រទេសហើយ 10% គឺបានមកពីជំនួយក្នុងស្រុកជំនួយក្នុងស្រុកដែលមន្ទីរពេទ្យកុមារអង្គរទទួលបានគឺតាមរយៈរូបភាពផ្សេងផ្សេងដូចជាការរៀបចំអចារ្យគឺគេហៅថាការឧបត្ថម្ភដោយបុគ្គលគឺឧបត្ថម្ភមន្ទីរពេទ្យផ្ទាល់និងបានមកដោយសារការរៀបចំនៅសកម្មភាពផ្សេងផ្សេងដែលរៀបចំឡើងដោយសប្បុរសជនរបស់យើងនិងរៀបចំដោយមន្ទីរពេទ្យកុមារអង្គរផ្ទាល់ក្នុងពេលនេះក៏ចង់ជម្រាបជូនប្រិយមិត្តឲ្យបានដឹងផងដែរថាខាងមុខនេះមន្ទីរពេទ្យកុមារអង្គរនឹងរៀបចំពិធីបុណ្យផ្កាប្រាក់មហាសាមគ្គីដែលនៅថ្ងៃទី9ខែមិថុនាយើងនេះគឺនៅថ្ងៃអាទិត្យសប្តាហ៍នេះឯងគឺសូមឲ្យបងប្អូនទាំងអស់គ្នាចូលរួមគាំទ្រឲ្យបានច្រើនក៏ដើម្បីទ្រទ្រង់មន្ទីរពេទ្យកុមារអង្គរយើងក្រៅតពីពិធីបុណ្យផ្កាប្រាក់មហាសាមគ្គីនេះមន្ទីរពេទ្យកុមារអង្គរក៏នឹងរៀបចំព្រឹត្តិការណ៍ជិះកង់នៅខែ7ចាស់សំទុននៅខែ8ថ្ងៃទី11ដើម្បីប្រមូលថវិកាជួយជ្រោមជ្រែងដល់មន្ទីរពេទ្យកុមារអង្គររបស់យើងដែរក្រៅតពីសកម្មភាពសប្បុរសធម៌ដែលមន្ទីរពេទ្យកុមារអង្គររៀបចំដោយខ្លួនឯងនិងដោយសប្បុរសជនផ្សេងផ្សេងនោះមន្ទីរពេទ្យកុមារអង្គរក៏កំពុងតែរៀបចំនៅចាកំពុងតែសស្រាក់សស្រាំធ្វើត្រូវការមានការរួមចំណែកនៅកម្មវិធីមួយគឺសមាជិកអ្នកឧបត្ថម្ភមន្ទីរពេទ្យកុមារអង្គរដែលក្នុងនោះគឺត្រូវការសប្បុរសជនទាំងអស់គ្នាចូលរួមដោយគ្រាន់តែបរិច្ចាគថវិកាពី1ដុល្លារឡើងទៅក្នុងមួយខែតែប៉ុណ្ណោះដើម្បីទ្រទ្រង់ដល់ការចំណាយរបស់មន្ទីរពេទ្យទាំងស្រុងនេះគឺជាព័ត៌មានទ្រទ្រង់ដែលមន្ទីរពេទ្យកុមារអង្គរចង់ឲ្យបងប្អូនសប្បុរសជនបានយល់និងបានជួយជ្រោមជ្រែងគ្នាឲ្យបានកាន់តែច្រើនដើម្បីក្តីសង្ឃឹមកុមារកម្ពុជារបស់យើង
ចាប្រិមិត្តអ្នកស្ដាប់ទាំងអស់គ្នាឥឡូវនេះយើងសូមបង្វែររំចានេះខ្ញុំសូមបង្វែររំប្រិមិត្តទាំងអស់គ្នាមកជួបនៅវេទមន្តរបស់យើងដែលប្រធានបទថ្ងៃនេះគឺការសង្គ្រោះអាចារ្យការបរិច្ចាគឈាមដើម្បីសង្គ្រោះជីវិតមនុស្សតើប្រហែលជាបងប្អូនប្រិមិត្តអ្នកទស្សនាខ្លះក៏បានយល់ហើយថាអ្វីទៅដែលហៅថាការបរិច្ចាគឈាមប្រតិកម្មបរិច្ចាគឈាមប៉ុន្តែក៏នៅតែមានចម្ងល់ថាតើហេតុអ្វីបានជាប្រទេសកម្ពុជាក្តីប្រទេសជាច្រើននៅលើពិភពលោកក្តីក៏កំពុងតែនាំគ្នាធ្វើយុទ្ធនាការនេះយ៉ាងសស្រាក់សស្រាំតើវាមានអត្ថប្រយោជន៍យ៉ាងណាហើយចំពោះការបរិច្ចាគឈាមនេះតើវាមានរឿងក្តីគួរឲ្យព្រួយបារម្ភចំពោះបញ្ហាសុខភាពឬក៏យ៉ាងណានោះញៀងខ្ញុំក៏កំពុងតែរងចាំស្ដាប់ការបកស្រាយរបស់លោកគ្រូបញ្ជាក់បណ្ឌិតរបស់យើងនៅពេលនេះហើយអាចារ្យចាលោកគ្រូប៉ែតចាលោកគ្រូប៉ែតសំតោះលោកគ្រូប៉ែតហៅពុតឆាតដែលតំណាងអមទីប៉ែតកម្មង្គររបស់យើងនៅថ្ងៃនេះនឹងបានបកស្រាយហើយចំណាយឲ្យលោកសុភិតថ្ងៃនេះលោកក៏នឹងនាំយកនៅព័ត៌មានមួយចំនួនដែលត្រូវការការចូលរួមសហការពីបងប្អូនសប្បុរសជនរបស់យើងនៅក្នុងខេត្តសៀមរាបនេះជាពិសេសតែម្ដងចា៎ចឹងនាងខ្ញុំសូមគោរពជំរាបសួរវិក្កមទាំងពីរសាជាថ្មីម្ដងទៀតនៅពេលនេះនាងខ្ញុំសូមប្រគល់នៅកម្មវិធីនេះជូនទៅលោកគ្រូពេទ្យហៅពុតឆានដើម្បីឲ្យលោកគ្រូពេទ្យបានរៀបរាប់អំពីថាចំណេះដឹងផ្សេងផ្សេងដែលពាក់ព័ន្ធទៅនឹងឈាមចាអញ្ចឹងនាងខ្ញុំសូមប្រគល់ជូនដល់លោកចាត់ចាត់លោកគ្រូពេទ្យចាសូមជើញបាទជាបងមកខ្ញុំសូមជំរាបសួរហើយនឹងទស្សនិកជនអស់ដែលកំពុងតែតាមដានការ live បងទីពេទ្យកម្មាអង្គរយើងនេះវាតទៅនឹងកម្មវិធីការបរិច្ចាគឈាមជួយសង្គ្រោះជីវិតចាយើងនឹងប្រាប់ថាឈាមប្រមាត់នេះគឺមានសារៈសំខាន់ណាស់សម្រាប់ជីវិតឈាមគឺជាជីវិតចាចាអញ្ចឹងឈាមគឺជាអាយុជីវិតឈាមមានសារៈសំខាន់ណាស់សម្រាប់អាយុជីវិតរបស់យើងចាប្រិយមិត្តអ្នកស្ដាប់ដើម្បីឲ្យកាន់តែច្បាស់នឹងខ្ញុំក៏សូមជម្រាបជូនតែប្រិយមិត្តទាំងអស់គ្នាផងដែរថាប្រិយមិត្តទាំងអស់គ្នាមានសំណួរអ្វីដែលពាក់ព័ន្ធទៅនឹងការបរិច្ចាគឈាមពាក់ព័ន្ធទៅនឹងឈាមប្រិយមិត្តក៏អាច comment នៅក្នុងវីដេអូ live នេះហើយលោកគ្រូប៉ែតនៅថ្ងៃនេះក៏នឹងបានឆ្លើយនិងបានបញ្យល់បងប្អូនចំពោះបញ្ហាចំណោទផ្សេងផ្សេងផងដែរអញ្ចឹងលោកវិជិត្របណ្ឌិតមិញបានជម្រាបប្រិយមិត្តឲ្យថាឈាមគឺជាចាចាជីវិតជីវិតរបស់យើងត្រូវត្រង់សារពាងការរបស់យើងចង់ជំរាបសួរលោកគ្រូប៉ែតផងដែរថាតើឈាមមានប្រមាណប្រភេទដែរលោកគ្រូប៉ែតចាបាទជឿទាំងអស់គ្នាបើឈាមធម្មតាឈាមយើងមនុស្សគ្រប់រូបឈាមយើងមាន4ប្រភេទណាមិនដឹងគឺឈាមមនុស្សទូទៅមាន4ប្រភេទទេគឺឈាមមាន4ប្រភេទមាន A មានក្រុម A ក្រុម B ក្រុម AB និងក្រុម O ប៉ុន្តែឡាយនៅលើក្រុមមាននីមួយៗមានចែកជាហៅថារេស៊ីលើគ្រាប់ឈាមរបស់វាទៀតខ្ញុំមាន4ប្រភេទហ្នឹងទៅឈាមអូចាអញ្ចឹងមាន4ប្រភេទ AB ចានឹង O ហើយនឹង O ត្រឹម O តែយើងមើលទៅមាន2 AB ហើយនឹង O ទៅជា3ប្រភេទ A ចាដាច់ចម្លែកមួយហើយនឹង O ចាហើយមួយទៀត AB នៅ2ជាប់គ្នាជាមួយនេះ AB ជាប់គ្នាតែម្ដងចាចាបាទចាយល់អញ្ចឹងគឺមាន4ប្រភេទចង់ជម្រាបសួរតើលោកគូពេទ្យមួយទៀតឈាមវាមានតួនាទីសំខាន់អ្វីខ្លះដែរលោកគ្រូពេទ្យនៅក្នុងសារពាង្គកាយរបស់យើងចា៎បាទសំណួរនេះល្អហ្នឹងពូម្នាក់ម្នាក់អ្នកដែលចង់ដឹងអញ្ចឹងតែឈាមយើងដឹងម្នាក់ម្នាក់យើងស្គាល់ថាឈាមឬឈាមគំបីកូនក្មេងទុំចេះតើក៏ដឹងថាឈាមស្អីដែរអញ្ចឹងប៉ិនគាត់មិនដឹងថាតើតួនាទីវាស្អីវាយ៉ាងម៉េចសំខាន់ប៉ុណ្ណាតើបិទឈាមនេះយើងនិយាយឈាមប្រមាត់មានសារៈសំខាន់ណាស់សម្រាប់ជីវិតក្នុងជីវិតមនុស្សអញ្ចឹងឈាមតួនាទីវាសំខាន់ក្នុងខ្លួនយើងគឺវាដឹកនាំអុកស៊ីហ្សែនទៅចិញ្ចឹមក្នមិនថាអុកសែននេះមានចំណីអាហារសារជាតិមួយចំនួនក៏រត់តាមឈាមនៅចិញ្ចឹមសារពាង្គកាយយើងចាចានេះមានសារៈសំខាន់
ចាអញ្ចឹងឈាមគឺពិតជាមានសារៈសំខាន់ណាស់នៅក្នុងសារពាង្គកាយរបស់យើងគឺវាចាមានតួនាទីទៅជួយច្រើនផ្នែកមែនទែននៅក្នុងរាងកាយរបស់យើងអញ្ចឹងអីមួយទៀតដែរចាំជំរាបសួរទៅដំចានប្រិយមិត្តអ្នកស្ដាប់ប្រហែលជាមានសំណួរខ្លះដែលកំពុងតែសរសេរសួរមកកាន់កម្មវិធីរបស់យើងហើយអញ្ចឹងសូមបន្តការសរសេរហ្នឹងហើយទម្លាក់ជា comment មកកាន់វីដេអូរបស់យើងហើយខ្ញុំនឹងលើកជូនសំណួរនេះទៅលោកបច្ចៈបណ្ឌិតតាមម្ដងបន្តទៅទៀតដែរលោកបច្ចៈបណ្ឌិតនៅក្នុងខ្លួនរបស់យើងតើឈាមប្រមាណលីត្រឬក៏ចំណុះប្រមាណដែរដើម្បីឲ្យសារពាង្គកាយរបស់យើងហ្នឹងអាចមានស្ថិរភាពល្អចា៎បានតែប៉ុតឈាមនៅក្នុងខ្លួនយើងវាមនុស្សម្នាក់យើងគឺធ្វើសមត្ថតាមជំនួនខ្លួនរបស់យើងឈាមយើងមានប្រហែលជា 7% នៅក្នុងខ្លួនយើងមកហើយយើងមកមនុស្សម្នាក់គាត់ទម្ងន់100គីឡូក្រាមឈាមមានប្រហែលជា7លីត្រជាងយើងតាមខ្លួនយើងរបស់យើងគាត់ទម្ងន់ដល់60គីឡូជាងមានឈាមប្រហែលជា5លីត្រទៅ6លីត្រចន្លោះហ្នឹងអញ្ចឹងវាសមត្ថតាមជំនួនខ្លួនយើងអញ្ចឹងចាចាអញ្ចឹងប្រហែលជាប្រមាណលីត្រអត់ទេអញ្ចឹងតាមគាត់ធំឈាមច្រើនទៅអញ្ចឹងអូចាអញ្ចឹងទៅតាមសមាមាត្រទៅតាមទំហំរបស់រាងកាយរបស់មនុស្សដែរចាលោកបច្ចៈបណ្ឌិតឥឡូវនេះមានប្រិយមិត្តរបស់យើងគាត់បានសួរជាសំណួរហើយនឹងខ្ញុំថាគិតថាសំណួរនេះល្អមែនទែននឹងខ្ញុំក៏ចង់សិក្សាស្វែងយល់ឲ្យបានកាន់តែច្បាស់ដែរគឺលោកចាអខោនចន្ទ្រាសុំចាបានសួរពាក់ព័ន្ធទៅនឹងថាតើមនុស្សមានលក្ខណៈសុខភាពបែបណាខ្លះដែលអាចបរិច្ចាគឈាមបានបាទតាមពិតទៅសនុរីល្អណាស់ព្រោះអ្នកភិកច្រើនគាត់ចង់ទៅប្រល់ឈាមតែគាត់រីរែកមិនចង់ទៅប្រល់ខែទី1សុខភាពគាត់មិនណ້ອຍផលអញ្ចឹងខ្ញុំចង់ប្រាប់តម្រងតាកតងនឹងរឿងដែលអាចយកមិនណ້ອຍផលដែលអាចបោចាក់ឈាមបានទី1គាត់មានសុខភាពល្អសុខភាពល្អយ៉ាងម៉េចគាត់មានកម្លាំងកំហែងមាំមួនធម្មតាហើយមិនមានយើងចូលទៅក្នុងកន្លែងផ្ដល់ឈាមហ្នឹងគេនឹងមានកណ្ដាស់យើងពេញនឹងតាកតងកណ្ដាស់យើងពេញហ្នឹងគេនឹងមាន detail ណាយើងចំណុចអីខ្លះដែលយើងត្រូវពេញហើយគេនឹងយកសំណួរហ្នឹងគ្រូពេទ្យនឹងមើលតើពាក់ព័ន្ធយើងអាចបដល់ឈាមបានអត់ដូចតាកតងនឹងសុខភាពយើងមានគ្រុនក្តៅអត់ក្នុងកំឡុងពេលដែលយើងមកហ្នឹងហើយកំឡុងពេលដូចជា5 6ខែមុនយើងមានបានទៅប្រើថ្នាំអីខ្លះចាក់ថ្នាំបាក់សាំងអីមានធ្លាប់ធ្វើការវះកាត់ធ្វើការបញ្ចូលឈាមពីមុនអីនឹងមានសំណួរបំពេញហើយនឹងគ្រូពេទ្យនឹងបញ្យល់យើងតាមនឹងតកតងការតើយើងអាចផ្ដល់បានមិនគឺតកតងនឹងសំណួរដែលយើងផ្ដល់នៅលើនោះយើងនឹងពិភាក្សានៅលើកណ្ដាស់ដែលគេផ្ដល់ឬគេឲ្យយើងសរសេរនឹងអញ្ចឹងអញ្ចឹងឆ្លើយតបទៅចាបងចាំម្ចាស់ account ចន្ទ្រាសុំវិញដែរគឺលក្ខណៈនៃការនេះមនុស្សដែលអាចបរិច្ចាគឈាមបានហ្នឹងគឺមិនតែទៅគឺនៅពេលដែលអញ្ជើញមកជួបលោកគ្រូពេទ្យឬក៏អ្នកគ្រូពេទ្យដែលមុននឹងធ្វើការបរិច្ចាគឈាមនោះគឺគាត់មាននីតិវិធីច្បាស់លាស់ណាស់មែនទេលោកគ្រូពេទ្យដើម្បីអាចសម្រេចចិត្តថាតើគាត់អាចធ្វើការបូមឈាមបានឬក៏មិនបានហើយពិបាកដែរនៅក្នុងការបញ្ជាក់បន្ថែមឲ្យច្បាស់លាស់ថាគាត់មានលក្ខណៈបែបណាជួនកាលលោកគ្រូពេទ្យខ្ញុំមានពិសោធន៍ផ្ទាល់នៅពេលដែលខ្ញុំទៅបរិច្ចាគឈាមនោះសម្រាប់នាងខ្ញុំដែលទៅគឺអ្នកដមុំទាំមើលទៅមានរៀងសម្បើមជាងគេហ្នឹងគឺខ្ញុំប៉ុន្តែអ្នកពីរអ្នកទៀតស្គមស្គមហ្នឹងពេលតែទៅដល់គឺមើលទៅដូចមិនសមថានឹងបរិច្ចាគបានតែទីបំផុតគឺខ្ញុំអ្នកដែលអត់អាចបរិច្ចាគបានតែចំណែកឯអ្នកស្គមស្គាំងមើលទៅមិនសមហ្នឹងគេបែរជាមានលក្ខខណ្ឌគ្រប់ទៅវិញអញ្ចឹងលក្ខណៈបែបណានោះទោះតែពេលដែលមកជួបលោកគ្រូពេទ្យឬក៏អ្នកគ្រូពេទ្យគាត់នឹងធ្វើទៅតាមនីតិវិធីខាងផ្នែកចាំបច្ចេកសាស្ត្ររបស់គាត់អញ្ចឹងយើងនឹងដឹងលោកបច្ចៈបណ្ឌិតត្រង់ចំណុចនេះដែរចង់ជម្រាបសួរតើលោកបច្ចៈបណ្ឌិតថាលោកបច្ចៈបណ្ឌិតអាចជម្រាបត្រួសត្រួសបានទេថាលក្ខណៈ
មនុស្សបែបណាខ្លះទៅបញ្ហាបែបណាខ្លះទៅដែលធ្វើឲ្យគាត់មិនអាចបរិច្ចាគឈាមបានបាទតកតងសំណួរនេះក៏យើងមានសារៈសំខាន់ដែរតកតងនឹងឧបមាដូចកញ្ញាដានីបានមានប្រសាអញ្ចឹងជួនណាគាត់មានធំអញ្ចឈឹងគាត់ទឹកដល់ឈាមនៅទៅដល់តែអ្នកកន្លែងគាត់ឈាមអត់យកហើយជួនណាគាត់អត់អន់ប្រពន្ធចិត្តគាត់ចាគាត់អ្នកនាំគេទៅសោះហើយអ្នកដែលគាត់អ្នកដែលគេគាត់នាំគេទៅគាត់ជួយគាត់ដូចគាត់មើលទៅគាត់ស្គមចាទៅមានសាច់មែនទេម៉េចជាគាត់អ្នកស្គមគាត់អាចផ្ដល់ឈាមបានគាត់ដល់ហ៎គាត់តែមានធំក៏អាចទៅប្រោឈាមបានហើយគាត់ទៅអត់ចិត្តមកគាត់ចេះតែថាបើនឹងដូចមិនមានមិនត្រឹមត្រូវមិនជុំមិនសັບជ្រុងជ្រួយហ្នឹងមិនគូអញ្ចឹងអញ្ចឹងតាមពិតអាហ្នឹងវាមានដីសារយើងការប្រោឈាមនេះគេមានក្រដាស់បំពេញក្រដាស់បំពេញហ្នឹងយើងគេអាចមាន detail ដូចកន្លែងមន្ទីរពេទ្យកុមារអង្គរនេះវាមានដល់9ចំណុចហ្នឹងអញ្ចឹងតកតងទី1ជូនណាគាត់មានសំណួរទី1អញ្ចឹងថាតើកន្លងមកលោកអស់លោកលោកស្រីបានធ្លាប់ប្រោឈាមឬនៅបើមិនគាត់ទៅគាត់ធ្លាប់ប្រោម្ដងហើយតែមើលរយៈពេលគាត់ផ្ដាល់ទៅបាន2ខែអញ្ចឹងគាត់មិនមានសិទ្ធិអាចផ្ដាល់ម្ដងទៀតទេទោះគាត់មានធំយ៉ាងណាហើយគាត់អត់យកដែរព្រោះការយកឈាមនេះគឺយើងមិនយកឈាមគឺនៅពេលការយកឈាមយើងយកឈាមយើងមិនទីមួយយើងសវត្ថិភាពអ្នកផ្ដាល់ឈាមជាចម្បងមែនហើយឃើញគាត់មកយើងចេះតែយកអញ្ចឹងគាត់ទៅផ្ដាល់ឲ្យតែយើងយកទៀតទៀតគៀពេកអញ្ចឹងឈាមផលិតអត់តន់អញ្ចឹងអាចប៉ះពាល់ដល់សុខភាពគាត់អញ្ចឹងយកអត់យកទេអានោះគាត់ថាក់មួយហើយអញ្ចឹងដូចចូលសំណួរទី2តើថ្ងៃនេះគាត់មានបញ្ហាសុខភាពអីដែរតែគាត់គូបាទហ្នឹងថាមានមានតែគាត់ក្រុមក្តៅខ្លាំងឬក៏គាត់ទៅបញ្ចាក់វ៉ាក់សាំងអីហើយអញ្ចឹងក៏គេអត់យកដែរគឺគេមិនយកដែរព្រោះយកទៅអាចអន់គុណភាពវ៉ាក់សាំងទៅបញ្ចាក់នោះអញ្ចឹងគេចូលជំងឺទី3តើក្នុងមួយសប្តាហ៍កន្លងមកនេះតើគាត់ធ្លាប់មានជំងឺជាក្រុមក្តៅរៀកឈឺបង្កក្អកឈឺធ្មេញឬក៏ប្រើថ្នាំអ្វីដូចគាត់មកមួយចំនួនគាត់មានធំមែនប៉ុន្តែគាត់មានបញ្ហាសុខភាពគាត់ប្រើដូចប្រើអាស្ពីរីនប្រើថ្នាំគាត់យកទេបាទអាចបញ្ហាប៉ះពាល់គាត់ដែរអាចបួមឈឺអាចហូរឈឺអត់បាត់អីអញ្ចឹងដល់មុខជួលនឹងហេតុដូចចូលសំណួរទី4នេះគេគាត់ធ្លាប់មានជំងឺរ៉ាំរ៉ៃដូចជាជំងឺលើឈាមជំងឺសួតជំងឺទឹកនោមផ្អែមជំងឺហឺតអីគាត់គេអត់យកដែរយើងបើយកទៅគាត់អាចប៉ះពាល់ដែរសុខភាពគាត់អញ្ចឹងបើគាត់មានធំមែនហេតុដូចជាសំណួរទី5នេះគេគាត់ធ្លាប់ធ្វើការវះកាត់ឬគាត់ទៅមកចាក់បញ្ចូលឈាមឬគាត់ប្រើបញ្ចូលជាសាស្ត្រអីដែលគាត់ទៅចាក់បញ្ចូលជាសាស្ត្រឬក៏ធ្លាប់ចាក់ស្បែកធ្វើសាក់ស្បែកអីដែលគាត់មិនបានទៅកន្លែងពេទ្យត្រឹមត្រូវចាជួនណាគេគេខ្លាចមានមេរោគមួយឆ្លងទៅឆ្លងចូលក្នុងខ្លួនគាត់ហើយវាសង្ងំអញ្ចឹងយើងមើលអត់ឃើញអញ្ចឹងអាចគ្រោះថ្នាក់ដល់អ្នកទទួលដែរចាចាគេអត់យកដែរអញ្ចឹងហេតុទៅចូលជួសំណួរទី6នេះគេសួរថាក្នុងរយៈពេលមួយឆ្នាំកន្លងមកនេះតើប្រព័ន្ធផ្លាស់បដូរដៃគូរួមភេទនេះជាជំចំហអញ្ចឹងបើសិនជាជួនណាគាត់គូបាទគាត់គេអត់យកដែរព្រោះមានជំងឺមួយចំនួននៅពេលឆ្លងចូលហើយវាអាចសង្ងំនៅក្នុងខ្លួនយើងរយៈពេល3ខែ6ខែជួនណាមើលអត់ឃើញអញ្ចឹងអញ្ចឹងបើយើងឲ្យឈាមទៅមែនគឺយើងបានឈាមមែនបើយើងយកទៅប្រើទៅយើងអាចប៉ះពាល់អ្នកដែលទទួលឈាមយើងអញ្ចឹងខ្ញុំនឹងការផ្ដល់ឈាមវាសំខាន់អញ្ចឹងគឺគូទាំងពីរទាំងអ្នកផ្ដល់និងអ្នកទទួលតែមានសុខភាពរបស់គ្នាហើយមានសំណួរទី7នេះតកតងនឹងរយៈដែលអ្នកធ្លាប់ធ្វើតេស្តរោគមីរោគជំងឺឆ្លងដូចជាជំងឺអេតជំងឺថ្លើមអញ្ចឹងជួនណាបងបងមួយចំនួនឬក៏អំពូមីងមួយជនគាត់អត់បានយល់ទេជនណាគាត់បានធ្វើតេស្តរួចហើយគាត់ដឹងគាត់មានមេរោគរួចសាច់ថាឲ្យមានឆ្លើមមេរោគអញ្ចឹងគាត់អត់ចាប់អារម្មណ៍នឹងទៀតគាត់ទៅផ្ដល់ឈាមទៀតគាត់ផ្ដល់ឈាមនឹងណាហ្នឹងគាត់បានដែរព្រោះទីមួយទុកគាត់ផ្ដល់ឈាមហើយឈាមហ្នឹងក៏មិនត្រូវយកទៅប្រើដែរព្រោះផ្ដល់ឈាមហើយគេត្រូវការមើលគេទៅតេស្តឡើងវិញបើមានហើយឈាមហ្នឹងក៏ត្រូវគាត់ចោលអត់បានប្រើទេមិនអត់បានប្រើឈាមមួយយើងព្រើទៅឆ្លងទៅអ្នកផ្សេងហើយគឺគាត់មានហើយយើងអត់បានប្រាប់គាត់បានព្រោះគាត់ចេះផ្ដាល់មកទីមួយឲ្យធ្វើឲ្យគាត់នឹងមានបញ្ហាដែរព្រោះធម្មតាអ្នកដែលមានមេរោគអញ្ចឹងគាត់ត្រូវប្រើថ្នាំការដែលប្រើថ្នាំប្រើអញ្ចឹងអាចបញ្ហាដែរអញ្ចឹងអញ្ចឹងយើងអត់យកទេប៉ិនមានដែរកន្លងមកនិយាយស្ដែងជួនណាគាត់ដឹងគាត់ថាមានដែរប៉ិនគាត់អត់ប្រាប់យើងទេគាត់ទៅឲ្យតែម្ដងដើម្បីទីមួយគាត់ថា
បូមឈាមសុខភាពគាត់នឹងស្រួលអាចជាស្រកកលោឬក៏មិនសូវ stress ទេគាត់ទៅដែរអញ្ចឹងអ្នកខ្លះអញ្ចឹងបាត់យើងដឹងហើយគាត់មកយើងណូតគាត់ហើយដល់យើងទៅតែឃើញយើងណូតគាត់យើងបានប្រាប់គាត់គាត់មកទៀតហើយដល់យើងសួរគាត់មិនក៏ចឹងហើយគាត់ឲ្យឈាមទៅដូចមិនសូវ stress មិនសូវដូចគាត់ថាអញ្ចឹងតែថាយើងបានធីបញ្យលគាត់ទៅការឲ្យហើយក៏យើងមិនយកទៅប្រាប់ប្រាប់ដែរឈាមនឹងអញ្ចឹងទីមួយយើងខាតសាក់ឈាមខាតកម្លាំងពលកម្មខាតទេអញ្ចឹងណាជាងយើងអត់ព្យាយាមគាត់ហាត់ប្រាណហើយវិញទៅសង្ឃឹមយើងឲ្យអញ្ចឹងពេលដូចជាសំណួរទី8នេះហ្នឹងហើយសំណួរទី8ក៏សំខាន់ដែរក្នុងតាកតងតើអ្នកផ្ដោតឈាមក្នុងគួរបំណងតែមួយគត់ដើម្បីបានធ្វើតេស្តឈាមពិតមែនឬទេក្នុងសំណួរនេះដើម្បីដែលថាអ្នកមកផ្ដោតឈាមក្នុងទី8ភិកច្រើនគេថាសប្បុរសធម៌យើងជនសប្បុរសធម៌ហ្នឹងគាត់ស្ម័គ្រចិត្តឲ្យដោយមិនគិតកម្រៃឲ្យមិនគិតបានផលប្រយោជន៍អ្វីពីពេទ្យទៅវិញតែបើគេគាត់មកផ្ដល់ឈាមមានម្ដងមួយគាត់គឺគាត់ចង់ដឹងតេស្តឈាមថាឈាមមានមានរោគអត់នឹងទីពេទ្យក៏អត់ទទួលយកដែរព្រោះគាត់ចឹងគាត់ថាគាត់មកគាត់មិនទឹកចិត្តថាមកជួយអ្នកជំងឺទេគាត់មកគាត់ចង់ដឹងតេស្តនេះអញ្ចឹងបានគេគាត់តាក់ទងការឆ្លើយសំណួរថាបីគេអត់សូវទុកចិត្តគាត់ទេជួនណាគាត់ទើបទៅប្រព្រឹត្តណាប្រទេសផ្ដាស់បាន2 3ខែអីគាត់ជាគូអត់អត់អញ្ចឹងមកគាត់ចង់ដឹងតែគាត់មានមានរោគមានអត់អញ្ចឹងក៏យើងអត់យកដែរបានវាអាចគ្រោះថ្នាក់ដល់អ្នកទទួលព្រោះយើងធម្មតាយើងដឹងតែបានឈាមយើងចរាចររាល់ថ្ងៃអញ្ចឹងយើងអ្នកទទួលឈាមគឺគាត់ទុកចិត្តយើងពេទ្យព្រោះយើងចេះតែយកទៅដោយអ្នកទទួលនឹងសុភិសិពលអាចមានបញ្ហាដល់គាត់អ្នកទទួលអញ្ចឹងយើងទៅហើយមួយទៀតគាត់មានធំមែនជួនណាគាត់វោះអាសុភិសិពលទៅពីឈាមគាត់ឡើងចាលោកគ្រូពីឈាមហ្នឹងក៏យើងអត់យកដែរអញ្ចឹងយើងមិនមែនថាយើងយកហើយតែឲ្យគាត់ឲ្យមានបញ្ហាទេហើយយើងជាជនខ្មែរយើងជួនណាមួយចំនួនគាត់យល់ដឹងច្រើនមួយចំនួនគាត់អត់យល់ដឹងក្រាំឈាមឡើងឈាមឡើងគាត់មកបួមចេញមកអីចុះតាមពិតអត់ពាក់ព័ន្ធនឹងទេយាការសុភិតឈាមឡើងគឺឈាមគឺសុភិតឈាមគេតង់ចុងឡើងទេអត់ពាក់ព័ន្ធវិលឈាមទេហើយមួយយើងក៏អត់យល់គាត់គាត់ឈាមគាត់ឡើងតែគាត់នឹកឈាមឡើងមានតែបួមឈាមតែអត់ពាក់ព័ន្ធនេះទេអាបួមឈាមគឺតាក់ទងវិលឈាមអាតាក់ទងសុភិតឈាមឡើងគឺរឿងផ្សេងទេការបាយតបេះដូងទេអញ្ចឹងកុំឲ្យច្រឡំគ្នាអញ្ចឹងអ្នកខ្លះគាត់ច្រឡំអញ្ចឹងចុះបាននេះអស់ដំណឹងហើយចាខែមថយនឹងខ្ញុំគិតថាប្រិយមិត្តអ្នកស្ដាប់គឺបានទទួលនៅចំណេះដឹងពាក់ព័ន្ធទៅនឹងវិធីសាស្ត្រមួយចំនួនមុនដែលលោកគ្រូអ្នកគ្រូធ្វើការសម្រេចចិត្តបរិច្ចាគឈាមហ្នឹងគឺមានការគិតគូរច្បាស់លាស់ហើយនឹងមានការពិនិត្យត្រឹមត្រូវណាអញ្ចឹងបងប្អូនទាំងអស់គ្នាដែលមានការព្រួយបារម្ភពាក់ព័ន្ធទៅនឹងការបរិច្ចាគឈាមហ្នឹងនាងខ្ញុំគិតថាឥឡូវនេះបងប្អូនដែលបានដឹងហើយក៏អាចថាបន្តដឹងបន្ថែមទៀតតែចំណែកឯបងប្អូនដែលមិនទាន់បានដឹងបងប្អូនអាចព្យាយាមស្វែងយល់ហើយនេះគឺជាលោកវេជ្ជបណ្ឌិតដែលអាចារ្យលោកគ្រូពេទ្យដែលគាត់មានពិសោធន៍ផ្ទាល់ពាក់ព័ន្ធទៅនឹងការធ្វើការធ្វើការវិនិច្ឆ័យមុននឹងទទួលយកនៃឈាមរបស់បងប្អូននឹងហើយក្នុងចំណុចនេះដែរនាងខ្ញុំក៏សូមអំពាវនាវទៅដល់បងប្អូនដែលដឹងខ្លួនថាមានបញ្ហាដែរដោយលោកគ្រូមានប្រសាសន៍មិញអញ្ចឹងក៏គឺមានការយល់ច្រឡំការយល់ច្រឡំនេះគឺពិតជាគ្រោះថ្នាក់មែនតើទាំងខ្លួនឯងទាំងដល់អ្នកផ្សេងដែរឧទាហរណ៍ថាគាត់ដូចជាលោកគ្រូមានប្រសាសន៍ថាលើសឈាមឬក៏គាត់មានបញ្ហាជំងឺមួយចំនួនហ្នឹងគាត់ចង់មកបូមឈាមចេញហើយដល់ពេលបូមចេញដោយនេះដោយមិនប្រាប់ប្រាំនឹកគិតស្ដាយអញ្ចឹងទៅនឹកថាំងបើមកបរិច្ចាគឬក៏មកបូមអញ្ចឹងទៅវាអាចធ្វើឲ្យសុខភាពរបស់គាត់ហ្នឹងកាន់តែប្រសើរត្រឡប់ទៅលោកសុភាពវិញបន្តិចដែរពីតែលោកសុភាពនឹងមានព័ត៌មានសំខាន់សំខាន់ច្រើនណាស់ដែលជំរាបទៅជូនទៅប្រិយមិត្តប៉ុន្តែឥឡូវចង់សួរលោកសុភាពវិញនេះធ្លាប់ធ្វើការបរិច្ចាគឈាមដែរទេពីកន្លងមកចា៎បាទអរគុណ
ចាខាងកញ្ញាសម្របសម្រួលហើយនឹងលោកគ្រូបាទចំពោះខ្ញុំខ្ញុំមានកាតពេទ្យកូម៉ាអង្គោប៉ុន្តែបានយកកាតមកប៉ុន្តែពេទ្យកូម៉ាអង្គោដឹងវាមានតែកាតជាប្រចាំមានន័យថាខ្ញុំ4ខែខ្ញុំបរិច្ចាគបងចាអញ្ចឹងមានន័យថាខ្ញុំបរិច្ចាគ4ខែម្ដងហើយខ្ញុំបរិច្ចាគហើយបើតម្រូវការបើថាទៅពេទ្យខេត្តត្រូវការគេទេហើយខ្ញុំខ្ញុំក៏បរិច្ចាគឲ្យពេទ្យខេត្តបាទអញ្ចឹងខ្ញុំដឹងខ្លួនឯងដឹងថាមួយឆ្នាំខ្ញុំអាច contribute អាចផ្ដល់នៅឈាមរបស់ខ្ញុំបានតែ3ដងទេបាទ4ខែម្ដង4ខែម្ដងអញ្ចឹងគឺខ្ញុំធ្វើតាមនីតិវិធីបបេតអញ្ចឹងហើយខ្ញុំហើយខ្ញុំចងចាំអ្វីដែលពេទ្យបញ្យលប្រាប់ថាបើមុននឹងទៅបរិច្ចាគថ្ងៃមុនមួយថ្ងៃយើងមិនត្រូវអត់ល្ងួយពេកណាដោយលោកគ្រូមានប្រសាសន៍អញ្ចឹងទោះយើងមិនមានគ្រុនមានឈឺស្កាត់អីក៏ដោយក៏មិនត្រូវអត់ល្ងួយមកយប់បបព្រឹកដើរលេងបបព្រឹកឬក៏មិនត្រូវប្រសាគ្រឿងសង្វឹងអីដួលដំអីទេគឺថាយើងឲ្យសុខភាពមមតំទៅដល់ពិនិត្យមើលសុខភាពយើងល្អហើយយើងបរិច្ចាគទៅបានទាំងឈាមល្អហើយបានទាំងសុខភាពយើងក៏ស្រួលមមតំដែរបាទហ្នឹងជាអ្វីដែលជាពិសោធន៍ដែលខ្ញុំបរិច្ចាគជាប្រចាំដែរហើយអញ្ចឹងវាជារឿងសាមញ្ញទេសម្រាប់ខ្ញុំដែលជាអ្នកបរិច្ចាគឈាមជាប្រចាំបាទចាអរគុណមែនតើអញ្ចឹងឃើញថាលោកសុភាពគឺពិតជាសប្បុរសជនម្នាក់ហើយក៏ជាសាក់សៃបញ្ញាដាចំពោះប្រិយមិត្តដែលមានចាចំពោះប្រិយមិត្តដែលមានការព្រួយបារម្ភពាក់ព័ន្ធទៅនឹងបញ្ហានៅកាត់ឡើនៅពេលបរិច្ចាគឈាមហើយនាងខ្ញុំក៏ចាប់អារម្មណ៍លើលោកសុភាពលើកឡើងពីការរៀបចំថែរក្សាសុខភាពមុនពេលដែលទៅធ្វើការបរិច្ចាគឈាមនោះគឺបងប្អូនប្រិយមិត្តគឺត្រូវតែធ្វើការសម្រាយបានគ្រប់គ្រាន់ហើយយើងញ៉ាំអាហារឲ្យបានគ្រប់គ្រាន់ផងដែរដើម្បីឲ្យការមុនពេលដែលយើងទៅធ្វើការបរិច្ចាគឈាមនោះឲ្យប្រកាសថាសុខភាពរបស់យើងគឺមាំទាំគ្រប់គ្រាន់នៅក្នុងការធ្វើការបរិច្ចាគឈាមមិនទាំងទៅការបរិច្ចាគឈាមវាពិតជាមិនបានធ្វើឲ្យមានផលប៉ះពាល់អីមកដល់សុខភាពយើងទេប៉ុន្តែប្រសិនបើយើងមិនបានថែរក្សាខ្លួនឲ្យបានមានសុខភាពមាំទាំហើយទៅធ្វើការបរិច្ចាគវាក៏ធ្វើឲ្យប៉ះពាល់ដល់សុខភាពដោយសារតែការមិនញ៉ាំមិនគ្រប់គ្រាន់គេងមិនគ្រប់គ្រាន់នឹងទេមិនមែនដោយសារតែការបងឈាមនឹងឡើយចង់សួរទៅអារម្មណ៍របស់លោកសុភាពដោយសារនាងខ្ញុំនិយាយតែស្មោះត្រង់ទៅបងប្អូននាងខ្ញុំធ្វើការសាក់លបងទៅធ្វើការបរិច្ចាគឈាមនឹងចំនួន4ដងហើយមកដល់ឥឡូវនេះប៉ុន្តែពេលដែលទៅដល់នឹងគឺខ្ញុំមានលក្ខខណ្ឌមួយដែលមិនអាចបរិច្ចាគបានគឺឃើញមានមុំតមមើលទៅរៀងមានសាច់មានឈាមអញ្ចឹងមែនប៉ុន្តែគួរឲ្យស្ដាយដែលមិនអាចបរិច្ចាគឈាមបានទេឥឡូវបន្តិចទៀតនាងខ្ញុំគិតថានឹងអាចធ្វើការបរិច្ចាគឈាមបានពូក្របឈាមឈាមរបស់នាងខ្ញុំគឺខ្វះជាតិដែកហើយអត់ដៃការធ្វើប្រហែលរបស់នាងខ្ញុំតាមពិតទៅវាមិនមែននាងខ្ញុំមិនដឹងថាខ្លួនឯងខ្វះជាតិដែកទេតែភ្លេចខ្លួនព្រោះខ្លួនឯងអត់ដៃឈឺគិតថាអត់មានបញ្ហាអីចង់សួរទៅលោកសុភាពថាពេលដែលទៅបរិច្ចាគឈាមហ្នឹងមានអារម្មណ៍យ៉ាងម៉េចដែរចាដំបូងហើយរហូតដល់ឥឡូវបាទការភ័យខ្លាចដូចក៏យ៉ាងម៉េចដែរលោកបាទអរគុណសំណួរកញ្ញាតាមពិតដំបូងឡើយនេះខ្ញុំរៀបចំកម្មវិធីមួយការប្រកួតបាល់ទាត់ដើម្បីនាំកីឡាករបាល់ទាត់ទៅបរិច្ចាគឈាមហើយចឹងទៅខ្ញុំដំបូងក៏រៀងសោយសាញសោយសាញដែរប៉ុន្តែដល់ពេលកីឡាករគេជំរុញទៅក៏ខ្ញុំទៅបរិច្ចាគដល់ពេលទៅវាអត់មានអីផងហើយអ្វីដែលសំខាន់ដែលខ្ញុំទទួលបានពីការបរិច្ចាគឈាមខ្ញុំដឹងពីសុខភាពរបស់ខ្ញុំបាទអញ្ចឹងខ្ញុំដឹងពីសុខភាពរបស់ខ្ញុំខ្ញុំអាចប្រាប់ទៅមិត្តភក្តិរបស់ខ្ញុំខ្ញុំអាចប្រាប់ទៅបងប្អូនគ្រួសារខ្ញុំបាទយុវជនរបស់ខ្ញុំដើម្បីឲ្យគាត់ដឹងថាត្រៀមខ្លួនទៅបរិច្ចាគឈាមយើងត្រូវត្រៀមខ្លួនយ៉ាងម៉េចខ្លះអញ្ចឹងអានឹងទី1គឺយើងចំណេញអីចំណេញការដឹងអំពីសុខភាពរបស់យើងថាយើងអាចបរិច្ចាគបានដោយសារអីមិនបរិច្ចាគបានដោយសារមូលហេតុអីអានឹងជារឿងល្អទេអ្នកដែលមានឱកាសមកបរិច្ចាគឈាមស្មើនឹងបានមកតេស្តដឹងពីសុខភាពរបស់ខ្លួនឯងដែរបាទនឹងជាអ្វីចាសូមអរគុណមែនតើ
អឺប្រិយមិត្តអ្នកទស្សនាទាំងអស់គ្នាត្រង់ចំណុចនេះក៏លោកវិជ្ជបណ្ឌិតបានរៀបរាប់ខាងលើអំបញ្ញមិញដែរធ្វើបទថាពេលដែលយើងមកធ្វើការបរិច្ចាគឈាមយើងបានដឹងពីកត្តាបញ្ហានៃសុខភាពរបស់យើងមួយចំនួនតាមរយៈការនីតិវិធីមុនពេលបរិច្ចាគឈាមនោះប៉ុន្តែអឺសូមឲ្យប្រិយមិត្តកុំយកវិធីសាស្ត្រនៃការគ្រាន់តែចង់ដឹងណាហើយមកមន្ទីរពេទ្យដើម្បីធ្វើការទទួលនៅសេវាតាមនីតិវិធីរបស់ខាងលោកគ្រូអ្នកគ្រូដោយគ្រាន់តែចង់ដឹងថាខ្ញុំប្រភេទឈាមអីហើយខ្ញុំមានសុខភាពមមទាំឬក៏បែបណាតាមរយៈការធ្វើតេស្តឈាមហ្នឹងគំនិតនេះគឺខាងមន្ទីរពេទ្យលោកគ្រូបានបញ្ជាក់មិញមិញហើយគឺយើងអត់ចង់ទទួលយកទេចា៎យើងចង់និយាយថាមិនមែនកំណាញ់ទេដោយសារថាតម្រូវការរបស់យើងគឺយើងត្រូវការសម្រាប់សជនដែលអាចបរិច្ចាគឈាមបានអញ្ចឹងសង្ឃឹមថាប្រិយមិត្តដែលកំពុងទៅទស្សនាហ្នឹងនឹងយល់ហើយមកមន្ទីរពេទ្យមកធ្វើការបរិច្ចាគឈាមដោយចិត្តសប្បុរសបន្តទៅលោកវិជ្ជបណ្ឌិតនេះខ្ញុំមានសំណួរមួយចំនួនទៀតដែលគិតថាវាសំខាន់ណាយើងចាប់ពិតជាចង់ដឹងមែនតើបច្ចុប្បន្ននេះអ្វីដែលនាងខ្ញុំបានតាមដានព័ត៌មានមកគឺនៅក្នុងអំឡុងពេលយុទ្ធនាការនៃការបរិច្ចាគឈាមទូទាំងពិភពលោកតាមដងលោកវិជ្ជបណ្ឌិតនាងខ្ញុំអាចារ្យលោកគ្រូពេទ្យសំតោងអញ្ចឹងនាងខ្ញុំចង់សួរទៅលោកគ្រូពេទ្យវិញដែរថាតើអាមូលហេតុអីទៅបានជាទាំងកម្ពុជាយើងទាំងពិភពលោកទាំងមូលនឹងនាំគ្នាចាប់ផ្ដើមយកចិត្តទុកដាក់នេះបង្កើតឲ្យមានអាព្រឹត្តិការណ៍បរិច្ចាគឈាមហ្នឹងលោកចាប់ដឹងបាទបាទឆ្លើយទៅនឹងសំណួរនេះក៏ជាសំខាន់មួយយ៉ាងដែរព្រោះលើមិនតែប្រទេសខ្មែរយើងទេគ្រប់ប្រទេសគេផលផលណាការយកផ្សព្វផ្សាយការបរិច្ចាគឈាមយើងដឹងហើយនិយាយឈាមមិនឈាមមិននេះគឺវាសំខាន់វាជួយមនុស្សគ្រប់ទូទៅកន្លែងណាក៏ដោយក្នុងពិភពលោកមិនថាប្រទេសខ្មែរប្រទេសណាទេឲ្យតែមានមន្ទីរពេទ្យគឺគេត្រូវការប្រើឈាមពួកយើងដឹងថាឈាមជួយបានគ្រប់ចាំថាជំងឺដូចជាជំងឺគ្រោះថ្នាក់ចរាចរណ៍ជំងឺប៉ះឈាមរ៉ាំរ៉ៃជំងឺសួតធ្ងន់ធ្ងរជំងឺក្រពះឈាមក្រហមជំងឺក្រពះឈាមសគឺត្រូវការឈាមចាំបាច់បំផុតអញ្ចឹងហើយបានពិភពលោកតែងខំ promotion ដើម្បីឲ្យមនុស្សហ៊ានបរិច្ចាគឈាមហើយអ្វីសំខាន់ទៀតឈាមរហូតមកដល់ពេលនេះសម្បីពិភពលោកយើងជឿនលឿនសម្បីផលិតអាវុធផលិតអីឡើងទៅលើប៉ុណ្ណាក៏ដោយតែដល់ឡែកចំពោះឈាមគឺមិនដល់ផលិតបានទេតែបន្តនឹងការផលិតបាននេះបងយើងអរគុណសូមតែអ្នកមានឈាមណាស់ណាស់អត់ទេបាទចា៎បាទសូមមានអញ្ចឹងយើងត្រូវនាំទៅបរិច្ចាគឈាមហើយដោយគេផលផលហ្នឹងដើម្បីមិនបានឲ្យយើងទៅបរិច្ចាគដោយថាឈាមហ្នឹងតាមច្បាប់គេមិនឲ្យលក់ដូរទេគឺការលក់ដូរឈាមគឺខុសច្បាប់អញ្ចឹងមានការបរិច្ចាគរបស់ពួកយើងទាំងអស់គ្នាហ្នឹងឯងតែបរិច្ចាគដើម្បីជួយអ្នកដែលត្រូវការចាំបាច់ឈាមក្នុងទីពេទ្យសំខាន់ណាស់នៅពេលដែលមានបងប្អូនកូនក្មួយឬក៏ពលរដ្ឋដែលត្រូវការឈាមយើងពិបាករកណាស់ឯកាយើងមិនមែនឧបមាឈាមយើងដើរទៅប៉ះគ្នាក៏ដឹងអ្នកណាក៏មានជាមិនអាចទៅទាញគេទៅសុំគេបានទេមានការចិត្តសប្បុរសយើងនឹងទៅប្រោឈាមពួកប្រោឈាមសារៈសំខាន់ទី1យើងការជួយជីវិតសំខាន់បំផុតហើយមួយទៀតបញ្ជាក់ពីទឹកភាពពីប្រជាជនប្រជាពលរដ្ឋគាត់អាចមានសំណាងចិត្តការចេះជួយគ្នាចែករំលែកគ្នាពួកយើងប្រោឈាមអត់មានប៉ះពាល់សុខភាពទេដូចខ្ញុំថាពីមុនអញ្ចឹងដូចការប្រោឈាមយើងយកតែ300ទៅ350មីលីលីត្រនៃចំនួនឈាមនឹងមួយ300ទៅ350មីលីលីត្របាទបើសិនមួយយើងដឹងហើយ1000មីលីលីត្របានស្មើ1លីត្រហើយបើឈាមយើងណា7លីត្រវាស្មើ7000មីលីលីត្រនោះអញ្ចឹងយកតែ300មីលីលីត្រឈាមទេអញ្ចឹងវាអត់មានប៉ះពាល់ដល់សុខភាពយើងឈាមក្រោយយើងបូមហើយជាតិទឹកនៅក្នុងខ្លួនយើងវាចូលជាតិចូលអាស័យឈាមវិញឲ្យមិនគ្រប់ឲ្យបេះដូងច្បាច់បានអូចា៎ឈាមនឹងវិញជាងរយៈពេលថាជាមួយខែទៅមួយខែឬបន្តិចទៀតក្របឈាមនឹងមកវិញគ្រប់ចំនួនវិញអញ្ចឹងអត់ប៉ះពាល់អីទេហើយយើងបូមឈាមចេញហ្នឹងហាក់បីដូចជាជួយឲ្យខួរឆ្អឹងយើងចេះហាត់ប្រាណខ្លួនឯងហើយឈាមហ្នឹងខ្ញុំចង់ជំរាបជូនជនអស់បើយើងមិនបូមទេក្របឈាមក្រហមយើងហ្នឹងគួរវាស្លាប់ទៅវិញដែររយៈពេល100ទៅ120ថ្ងៃទេវាត្រូវស្លាប់ទៅវិញហើយអញ្ចឹងហ
ហើយបងប្អូនមួយចំនួនគាត់អត់ជឿទេដែលគាត់ទើទេក្នុងអល់អៃក្នុងការផ្ដោតឈាមគាត់ណាស្លាប់មកឈាមស្លាប់ទៅណាមិនដែលឃើញស្លាប់ទៅណាអញ្ចឹងមិនគាត់អត់យល់តាមពិតមេកានីក្នុងខ្លួនយើងឈាមវាវល់វល់ក្នុងខ្លួនយើងរត់ជុំក្នុងខ្លួនយើងប៉ុន្តែវាមានអាយុកាលរបស់វា100ទៅ120ហើយវាងាប់វាដូរយកថ្មីមកវិញអញ្ចឹងបើយើងថាឈាមមិនកើតវិញអញ្ចឹងយើងមើលដូចជាមនុស្សស្រីទន្ទឹមនឹងមនុស្សគាត់មកខែមកអញ្ចឹងមករកខែបើថាឈាមមិនកើតវិញបងថាអាយុចូល56គឺអស់ឈាមលីងឈាមយើងរយៈប្រហែល6 7លីងក្នុងខ្លួនហ្នឹងបាទអញ្ចឹងយើងដឹងអានេះគឺជាក់ស្ដែងគឺទៅកើតវិញអញ្ចឹងណាបាទបាទអញ្ចឹងມັນឈាមនេះសំខាន់ណាស់ដែលយើងផ្ដាល់ទៅយើងមិនផ្ដាល់វាងាប់ទៅវិញដែរអញ្ចឹងអាការផ្ដាល់ទីមួយយើងចែកម្លែកយើងជួយគ្នាជួយសង្គមទាំងមូលជួយមនុស្សដែលគ្នាចាំបាច់ទៅការឈាមអញ្ចឹងការផ្ដាល់ឈាមសំខាន់ណាស់អញ្ចឹងខ្ញុំក្នុងកម្មវិធីនេះខ្ញុំសូមអំពាវនាវឲ្យបងប្អូនយើងទាំងអស់ចេះជួយស្រឡាញ់នេះចេះជួយសង្គមជាពិសេសជួយអាយុជីវិតកុមារដែលត្រូវការឈាមឲ្យទៅផ្ដាល់ឈាមអស់គ្នានៅពេលយើងផ្ដាល់ឈាមអស់គ្នាទៅថ្ងៃក្រោយយើងអត់មានបញ្ហាពិបាកក្នុងការរយៈជានេះជឿទេបាទបាទចា៎ព្រោះមនុស្សយើងធម្មតាដូចកញ្ញាដានីនិយាយហ្នឹងចា៎ឬក៏លោកឆាធិគាត់ថាការផ្ដាល់ឈាមយើងដំបូងយើងខ្លាចនៅពេលយើងបានផ្ដាល់ម្ដងដូចអត់មានអីប៉ះពាល់ដល់យើងសោះគឺធម្មតាដូចខ្ញុំមុនខ្ញុំចេះខ្លាចដែរដល់ខ្ញុំផ្ដាល់ម្ដងពីរដងដូចអត់មានអីថាទៅផ្ដាល់ប៉ុណ្ណឹងបញ្ហាបន្តិចណាស់ក៏ឈឺវាមិនចូលចាក់ហ្នឹងប៉ុន្តែយើងប្រៀបធៀបតើការឈឺប៉ុណ្ណឹងនិងការយើងជួយអាយុជីវិតមនុស្សតើសំខាន់ជាងដែលយើងមិនអស់ផងហ្នឹងគាត់តែជួយហ្នឹងខ្ញុំថាយើងទាំងអស់គ្នាយើងព្យាយាមជួយគ្នាដើម្បីជួយសង្គ្រោះអាយុជីវិតគាត់ត្រូវការចាំបាច់ឈាមអរគុណចាសូមអរគុណគ្រូពេទ្យម្ចាស់របស់ក្បាយអាចារ្យអញ្ចឹងបងប្អូនទាំងអស់គ្នាបានដឹងហើយថាការបរិច្ចាគឈាមនេះគឺពិភពលោកទាំងមូលកំពុងតែមានការយកចិត្តទុកដាក់នឹងជួយជ្រោមជ្រែងឲ្យមានព្រឹត្តិការណ៍នេះកើតឡើងព្រោះយើងពិតជាត្រូវការការជួយសង្គ្រោះជីវិតអ្នកដែលត្រូវការចាអ្នកដែលសង្គ្រោះបន្ទាន់ជាចាំបាច់ហើយនិងមនុស្សជាច្រើនអ្នកទៀតដែលត្រូវការឈាមនេះសំខាន់ណាស់ចាក្នុងនេះដែរគឺចង់ជម្រាបទៅសួរកាន់លោកសុភាពចាតំណាងឲ្យសមាគមសហគមន៍វាគ្មានកម្ពុជាសាខាខេត្តសៀមរាបតើលើថាលោកសុភាពនិងក្រុមការងារនឹងរៀបចំនៅព្រឹត្តិការណ៍បរិច្ចាគឈាមនៅក្នុងខេត្តសៀមរាបរបស់យើងដែរអញ្ចឹងខ្ញុំចង់សួរទៅលោកសុភាពថាតើកម្មវិធីនេះធ្វើនៅថ្ងៃណាហើយនៅទីកន្លែងណាដែរចាសូមប្រាប់ទៅប្រិមិត្តរបស់យើងហើយនាងខ្ញុំគិតថាវាគឺជាឱកាសដ៏ល្អមែនទែនដើម្បីឲ្យបងប្អូនសប្បុរសជនដែលនៅក្នុងខេត្តសៀមរាបនិងនៅជិតខេត្តសៀមរាបរបស់យើងបានចូលរួមចាសូមរំជើបលោកសុភាពបាទសូមអរគុណកញ្ញាសម្រាប់នួននឹងលោកគ្រូបាទហើយនឹងប្រិមិត្តដែលកំពុងតែទស្សនាតាមវីដេអូឡាយរបស់មន្ទីរពេទ្យកម្ពុជាអង្គរអញ្ចឹងថ្ងៃនេះក្នុងនាមសមាគមសហគ្រិនវិក្កយកម្ពុជាសាខាខេត្តសៀមរាបខ្ញុំមានសេចក្តីសំណោះរីករាយយ៉ាងក្រៃលែងដែលបានមានឱកាសមកក្នុងបន្ទប់ផ្សាយរបស់មន្ទីរពេទ្យកម្ពុជាអង្គរហើយនាំយកនៅព័ត៌មានដែលសំខាន់មួយដែលយើងនឹងធ្វើនៅក្នុងសប្តាហ៍ក្រោយនេះនៅថ្ងៃទី15 16ដែលជាប្រពៃណីរបស់សមាគមសហគ្រិនវ័យក្មេងកម្ពុជាសាខាខេត្តសៀមរាបបានធ្វើកិច្ចសកម្មភាពការធ្វើការងារជាមួយនៅមន្ទីរពេទ្យបង្អែកខេត្តសៀមរាបមជ្ឈមណ្ឌលផ្ដល់ឈាមខេត្តសៀមរាបនិងមជ្ឈមណ្ឌលជាតិហើយនិងមន្ទីរសុខាភិបាលដែលមានការគ្រប់គ្រងយ៉ាងសំខាន់ក្នុងស្ថាប័នទាំងប៉ុន្មាននេះដែលបានគ្រប់គ្រងក្នុងព្រឹត្តិការណ៍ការបរិច្ចាគឈាមជាប្រចាំឆ្នាំអញ្ចឹងយើងធ្វើនៅថ្ងៃទី15 16នៅក្នុងសប្តាហ៍ក្រោយនេះត្រូវនៅថ្ងៃសៅរ៍អាទិត្យហើយពេលវេលារបស់យើងគឺពីម៉ោង 7:30 នាទីដល់ម៉ោង 5:00 ល្ងាចអញ្ចឹងរយៈពេល2ថ្ងៃពេញបងប្អូនទំនេរពេលណាអាចទៅបរិច្ចាគពេលនឹងបានហើយអ្វីសំខាន់មួយទៀតនៅក្នុងថ្ងៃ15ហ្នឹងគឺពេលបើកកម្មវិធីហ្នឹងថ្ងៃ15សប្តាហ៍នេះបើកកម្មវិធីហ្នឹងគឺមានការចូលរួមដល់ទៅ
អ្នកចូលរួមអាចជា5ទៅ700នាក់នៅក្នុងព្រឹកហ្នឹងហើយក៏មានការគ្រប់គ្រងពីថ្នាក់ដឹកនាំខេត្តហើយពីមន្ទីរជំនាញផ្សេងផ្សេងពីស្ថាប័នពាក់ព័ន្ធដែលជាក្រុមការងារសប្បុរសធម៌បាទហើយសមាគមសហគ្រិនវ័យក្មេងបានពីវនីវបានចុះជាពិសេសហ្នឹងគឺបានបណ្ដុះបណ្ដាលនៅក្រុមការងារយុវជនស្ម័គ្រចិត្តហៅថាJE របស់សមាគមនឹងគឺបានចុះផ្សព្វផ្សាយទៅតាមវិទ្យាល័យទាំងអស់នៅក្នុងសំតោសវិទ្យាល័យនៅក្នុងក្រុងយើងទាំងអស់ហើយនឹងស្រុកពីរទៀតមានស្រុកវិទ្យាល័យបាគងហ៊ុនសែនប្រាសាទបាគងវិទ្យាល័យពួកហើយនឹងមហាវិទ្យាល័យទាំង7នៅក្នុងខេត្តសៀមរាបរបស់យើងបាទហើយអ្វីដែលសំខាន់ក្នុងការបរិច្ចាគនេះក្នុងគោលបំណងសមាគមនេះគឺយើងជំរុញលើកទឹកចិត្តឲ្យស្មារតីយុវជនដោយលោកគ្រូមានប្រសាសន៍ថាបច្ចុប្បន្ននេះគឺថាអ្នកបរិច្ចាគនៅមានកម្រិតនៅមានទាបបាទហើយក៏យើងបានជំរុញលើកទឹកចិត្តទៅឲ្យបានទៅចូលរួមច្រើនហើយជាក់ស្ដែងបើតាមយើងបានទទួលពីមជ្ឈមណ្ឌលដោះឈាមខេត្តសៀមរាបវិញថាពេលដែលយើងបន្តពីយើងធ្វើព្រឹត្តិការណ៍នឹងជាប្រចាំឆ្នាំទៅវាធ្វើឲ្យមានការលើកទឹកចិត្តដល់មហាជនដូចជាថា sponsor អ្នក sponsor នឹងក្នុងន័យ sponsor កន្លែងនេះចង់សម្ដៅលើអ្នក sponsor ឈាមមានន័យថាគាត់នឹងគឺជា donor ហើយយើងហៅថា donor ពួកខ្ញុំទៅដោះខ្ញុំបរិច្ចាគឲ្យមកកផ្លោកនឹងគឺខ្ញុំជា donor ជាម្ចាស់ឈាមនឹងអញ្ចឹងគឺមានការភ្ញាក់រលឹកស្មារតីនៃការចូលរួមទៅដោយខ្លួនឯងហើយពេញចិត្តនឹងការបរិច្ចាគទៅធ្វើឲ្យមានការសង្គ្រោះដល់ប្រជាជនក៏ដូចជាកុមារស្ត្រីដែលកំពុងតែត្រូវការឈាមដោយលោកគ្រូមានប្រសាសន៍ហើយជាក់ស្ដែងនៅក្នុងខេត្តសៀមរាបយើងនេះពិសេសនៅមន្ទីរពេទ្យបង្អែកខេត្តសៀមរាបយើងព្រោះយើងធ្វើរៀងរាល់ឆ្នាំគឺយើងធ្វើនៅក្នុងមន្ទីរពេទ្យបង្អែកនៅក្នុងមជ្ឈមណ្ឌលផ្ដល់ឈាមបាទដែលយើងសហការនេះពួកពេទ្យកុមារកូននៅកន្លែងនេះយើងជុំគ្នាកន្លែងនឹងធ្វើបាទហើយអ្វីដែលសំខាន់គឺមន្ទីរពេទ្យបង្អែកខេត្តសៀមរាបយើងនេះគឺថាមិនព្យាបាលតែខេត្តសៀមរាបទេបាទមានតាំងពីព្រះវិហារតាំងពីអដមានជ័យមកចូលរួមដែរបាទបាទសូមអរគុណបាទចាសូមអរគុណអញ្ចឹងកម្មវិធីប្រិញ្ញាបត្រស្ដាប់បានស្ដាប់ឮពីចាស់លោកសុភាពហើយដែលជាតំណាងសមាគមសហគមន៍វ័យក្មេងហ្នឹងជាងនឹងដឹកនាំរៀបចំកម្មវិធីនេះនៅខេត្តសៀមរាបរបស់យើងនៅមជ្ឈមណ្ឌលជាតិដល់ឈាននៅក្នុងទីពេទ្យខេត្តដែលមានការចូលរួមសហការយ៉ាងសកម្មសាមពីមន្ទីរពេទ្យកុមារអង្គររបស់យើងនេះផងដែរគឺនៅថ្ងៃទី15ដល់ថ្ងៃទី16បាយមកលោកវិជ្ជបណ្ឌិតបន្តិចប្រិយមិត្តរបស់យើងក៏នៅតែប្រហែលជាចង់ដឹងពីអំបញ្ញមិញលោកចាប់មន្តិតបានរៀបរាប់ពីនីតិវិធីមុនពេលបរិច្ចាគឈាមរួចហើយហើយក៏បានដឹងខ្លះៗដែរពីកត្តាធ្វើយ៉ាងណាទៅបរិច្ចាគឈាមនោះមុនយ៉ាងម៉េចធ្វើយ៉ាងម៉េចលោកសុភាពក៏បានជាសាក់សីម្នាក់រួចហើយតែចង់ដឹងបន្ទាប់ពីបរិច្ចាគឈាមនោះលោកចាប់មន្តិតយើងអត់ទាន់បានជំរាបប្រិយមិត្តរបស់យើងទេថាតើនៅពេលដែលបរិច្ចាគឈាមហើយភ្លាមៗតើពួកគាត់ដែលតបទៅធ្វើការបរិច្ចាគឈាមនោះគួរធ្វើបែបណាដែរដើម្បីឲ្យសុខភាពរបស់គាត់នឹងអបកថាគាត់មានកម្លាំងវាអីសារឡើងវិញចាប់ដឹកអាចារ្យគូពេទ្យសំទោសតើតើនឹងនេះត្រូវឲ្យពូពូជឿអ្នកដែលគាត់បានផ្ដោតឈាមឲ្យគាត់តែងចិត្តអត់ឯងណាគាត់ត្រូវធ្វើអីខ្លះគាត់ធ្វើការធุนបានអត់គាត់ទៅដើរថាដើរធ្វើការបានអត់ធุนបានអត់ដើរលេងទៅផ្លូវឆ្ងាយបានអត់អីចឹងបងបានអត់ទេសម្រាប់បារម្ភបារម្ភចឹងតាមពិតការផ្ដោតឈាមឲ្យយើងអាចសម្រាប់បាន3ម៉ោង3ម៉ោងចាដើម្បីឲ្យឈាមនឹងវារត់សពខ្លួនយើងបានធម្មតាយើងឲ្យដេកតែ5 10នាទីទេតែយើងបូមឈាមឲ្យភ្លាមតែក្រោយពី5 10នាទីហើយគាត់អាចធ្វើដំណើរទៅផ្ទះទៅបានធម្មតាការបើកបေါ်ដូចមិនប៉ះពាល់អីទេអញ្ចឹងតែគោលការណ៍មួយដែលយើងគេដែលថ្នាក់ជាតិគាត់ឬតម្រូវឲ្យគឺជាគោលការណ៍គឺមិនឲ្យយើងធ្វើការធ្ងន់មិនបានមិនឲ្យធ្វើការធ្ងន់ថាយើងធ្វើលើកម្លាំងទៅអាចដួលអាចអីទៅយើងហ្នឹងមកពីផ្ដល់ឈាមមកប្រអីអញ្ចឹងតាមពិតគេមកយើងធ្វើការធ្ងន់ហើយធ្វើការរយៈពេល3ម៉ោងបន្ទាប់ពីបរិច្ចាគអត់ប្រហែលជា2ថ្ងៃនឹងគេមកធ្វើការធ្ងន់ហ្នឹងបាទតែបើរយៈពេល2ម៉ោងការងារធម្មតាធ្វើឲ្យបានអត់មានបញ្ហាអីទេតែព្រោះថា
ការលើកធ្ងន់លើកខ្សែបានតែមិនដល់កម្លាំងចាមិនលើកកម្លាំងហើយយើងព្រោះអ្នកមួយនោះគាត់មកគាត់ធ្វើការធ្ងន់អញ្ចឹងចាដូចជាកម្មករគាត់ត្រូវលីខ្សែគេមិនឲ្យធ្វើទេក្នុងរយៈពេលហ្នឹងអញ្ចឹងចាចាព្រោះយើងបារម្ភសុខភាពដែលគាត់បានផ្ដល់ឲ្យកុំឲ្យប៉ះពាល់សុខភាពគាត់អញ្ចឹងចាចាតែការហូបគ្រឿងស្វឹងនេះលើកលប់គុំមិនបានហើយគេយើងប្រោះឈាមហើយដូចណាគាត់ហូបស្វឹងខ្លាំងទៅឬគាត់បន្តមកបូមឈាមមកអីអញ្ចឹងកុំឲ្យពាក់ព័ន្ធអញ្ចឹងចាបាទអញ្ចឹងយើងបូមឈាមហើយយើងអាចសម្រាប់មួយថ្ងៃទៅចា៎ប៉ុន្តែការងារធម្មតាមានបញ្ហាស្រាលស្រាលតែកុំឲ្យយើងធ្វើការធ្ងន់អញ្ចឹងប៉ុណ្ណឹងទេអត់មានប៉ះពាល់អីទេចា៎អញ្ចឹងអីប្រិមិត្តបានដឹងហើយគឺមិនមានជាបញ្ហាចោតអីធ្ងន់ដែលថាយើងត្រូវតែឈប់សម្រាកបើមិនបានឬក៏យើងធ្វើកិច្ចការដែលយើងធ្វើការក្នុងការិយាល័យអីមិនបានទេហ្នឹងវាគ្រាន់តែជាអ្វីដែលអពិជាចាំរាមប៉ុន្តែវាមិនមែនជាការពិតទេចា៎ខ្ញុំសូមថែមបន្តិចដូចនៅដូចជាស្ដែងនៅមន្ទីរពេទ្យកុមារអង្គរនេះបុគ្គលិកពីជនគាត់ផ្ដល់ឈាមព្រោះនៅពេលខ្លះយើងខ្វះឈាមមិនទាន់ខ្វះឈាមមិនទាន់មានបុគ្គលិកហ្នឹងទេដែលជួយភ្លាមភ្លាមជាងគាត់ផ្ដល់ឈាមនេះគាត់ផ្ដល់ឈាមឲ្យ5 10មនុស្សហើយគាត់ទៅធ្វើការត្រឡប់ធ្វើការធម្មតាអត់មានបានឲ្យឈប់ច្បោយទៅទេអត់ទេគឺផ្ដល់ឲ្យគាត់ទៅធ្វើការធម្មតាអញ្ចឹងមានពាក់ព័ន្ធអីថាហ្នឹងត្រូវឈប់1ម៉ោង2ម៉ោងទៅទេអត់បានទេចាលោកគ្រូអញ្ចឹងឲ្យមន្ទីរពេទ្យកុមារអង្គរបុគ្គលិកផ្ដល់ឈាមសឹង 80% អញ្ចឹងអូចាអញ្ចឹងចានេះក៏ចង់ជម្រាបទៅខាងប្រិមិត្តទស្សនាដែរថាលោកគ្រូពេទ្យរបស់យើងហ្នឹងក៏មានការជួយសរសាក់សរសាមមិនត្រង់តាខាងសប្បុរសជននៅខាងក្រៅឯងគឺខាងក្នុងមន្ទីរពេទ្យនេះគឺបានធ្វើការបរិច្ចាគចូលរួមនៅក្នុងចំណែកមួយដ៏សំខាន់នេះហើយនឹងខ្ញុំចង់សួរសំណួររបស់ទៅលោកគ្រូពេទ្យមួយអីទៀតដែរនៅពេលដែលធ្វើការបរិច្ចាគជាមនុស្សភាគច្រើនគឺនិយាយតែពីផលប៉ះពាល់ឯងអញ្ចឹងចង់ឲ្យលោកគ្រូពេទ្យជួយបញ្យល់វិញពីផលប្រយោជន៍នៃការបរិច្ចាគឈាមវិញចាវាមានផលប្រយោជន៍អីខ្លះតែពិតផលប្រយោជន៍នៃការបរិច្ចាគឈាមនឹងមានគេសួរច្រើនសំណួរក៏ប៉ុន្តែដោយសារយើងមិនបានចងក្រងឲ្យបានត្រឹមត្រូវក៏ប៉ុន្តែនៅបើសិនជាក្នុងប្រទេសយើងការផ្ដល់ឈាមផលប្រយោជន៍សំខាន់មួយគឺការជួយសង្គ្រោះអាយុជីវិតគឺសំខាន់ណាស់មួយឈាមយើងមកផ្លោកមកសាក់ហ្នឹងចាយើងអាចជួយជំងឺជួយ3ប៉ុន្តែផ្លោក3យើងបូមតែផ្លោកហ្នឹងមិនបូមនឹង3ផ្លោកទេតែ350មីលីលីត្រទេអញ្ចឹងបើសិនជាក្មេងទូទៅយើងមិនបាយតែផ្លោកសង្គ្រោះ2ទេចាអញ្ចឹងយើងអាចម្នាក់មកមនុស្សដោនផ្ដល់ឈាមម្នាក់នឹងអាចជួយមនុស្សដោដល់3នាក់អញ្ចឹងហើយមួយទៀតឯហ្នឹងគេគាត់ជួយសង្គមខ្លាំងហើយយើងគិតពួកយើងថារត់យើងជាកាន់ពុទ្ធសាសនាវិញគឺយើងជួយខ្លាំងជីវិតនេះអញ្ចឹងហើយមួយទៀតផលប្រយោជន៍មួយទៀតតាមការស្វែងជ្រាវ research របស់ឲ្យអាហ្នឹងថាបរទេសគេ research អ្នកដែលផ្ដល់ឈាមឬជឿនដល់អាចកាត់បន្ថយមហារីអាហ្នឹងគេហាងបរទេសគេមាន research គេត្រឹមត្រូវអញ្ចឹងអាចកាត់បន្ថយហើយមួយទៀតការប្រយោជន៍ផលប្រយោជន៍ខ្លួនឯងមួយទៀតធ្វើឲ្យធ្វើឲ្យនៅក្នុងខ្លួនយើងធ្វើឲ្យខួរឆ្អឹងយើងគឺការប្រវត្តិផ្លាស់ប្ដូររបស់ឈាមនឹងបានល្អជាងដែលអ្នកម្ដាយផ្ដល់មិនអញ្ចឹងព្រោះយើងផ្ដល់ដូចយើងដូចមនុស្សទៅយើងធម្មតាអ្នកខ្លះគាត់ទៅហាត់ប្រាណតែសុខភាពល្អអ្នកខ្លះមិនហាត់ប្រាណគឺបញ្ហានឹងខួរឆ្អឹងយើងក៏មិនខុសគ្នាដែរវាត្រូវការផ្លាស់ប្ដូរហើយខួរឆ្អឹងមិនមែនថាទៅយើងមិនផ្ដល់ឈាមក៏ទៅខួរឆ្អឹងក៏ទៅផ្លាស់ប្ដូរដែរប៉ុន្តែវាមិនបានយើងញាប់មិនបានខ្លាំងដូចតែយើងផ្ដល់ឈាមអញ្ចឹងទេផ្ដល់ឈាមបានឬគួរអញ្ចឹងទៅដើរចលនាល្អជាងអញ្ចឹងផលប្រយោជន៍អញ្ចឹងហើយអាចសំខាន់ផុតគឺជួយអាយុជីវិតនឹងតែម្ដងចាសូមអរគុណលោកគ្រូពេទ្យមែនតើក្បោះក្បាយអើយប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នាផលប្រយោជន៍នៃការបរិច្ចាគឈាមមានច្រើនដោយដែលលោកគ្រូពេទ្យបានរៀបរាប់វិញហើយថ្ងៃទី15ថ្ងៃទី16ខាងនេះសូមកុំភ្លេច
ចូលរួមនៅព្រឹត្តិការណ៍នៅក្នុងមន្ទីរនៅចាខេត្តសៀមរាបរបស់យើងនេះដើម្បីឲ្យបងប្អូនទាំងអស់គ្នាបានដឹងពីកម្មវិធីនេះកាន់តែច្បាស់នាងខ្ញុំសូមបង្ហាញទៅវិក្កមិនរបស់យើងមួយរូបទៀតគឺលោកឆៃសុភីដើម្បីឲ្យលោកឆៃសុភីបានរៀបរាប់ពីព្រឹត្តិការណ៍ឲ្យបានលម្អិតនៅថ្ងៃទី15 16នេះចាលោកឆៃសុភីនាងខ្ញុំមានសំណួរអ្មាញ់មិញអ្មាញ់មិញនេះប្រិយមិត្តរបស់យើងបានដឹងហើយទីកន្លែងពេលវេលាចាឥឡូវនេះនាងខ្ញុំចង់សួរទៅខាងសមាគមសហគ្រិនវ័យក្មេងកម្ពុជាខេត្តសៀមរាបជាងហេតុអីបានជាសម្រាប់ចិត្តយកព្រឹត្តិការណ៍បរិច្ចាគឈាមនេះជាព្រឹត្តិការណ៍ធំប្រចាំឆ្នាំរបស់ខ្លួនឯងចាបាទសូមអរគុណជាថ្មីម្ដងទៀតបាទសូមបញ្ជាក់ដែរថាសមាគមសហគ្រិនវ័យក្មេងយើងធ្វើការលើវិស័យធុរកិច្ចបាទពង្រឹងនៅការជួយដល់វិស័យហៅថាសហគ្រាសធុនតូចនិងមធ្យមក្នុងខេត្តសៀមរាបយើងដែលយើងជា platform ទម្រង់បែបបទរបស់ប្រទេសអាស៊ានទាំង10បាទប៉ុន្តែអ្វីដែលខ្ញុំលើកមកថ្ងៃនេះក្នុងនាមសមាគមយើងមានគេហៅថាកម្មវិធីជាប្រចាំឆ្នាំរបស់យើងគេថាកម្មវិធីសប្បុរសធម៌កម្មវិធីសប្បុរសធម៌យើងមាន2ដែលជួយផ្នែកទៅលើយុវជនគេថាglobal entrepreneur week នឹងសប្តាហ៍សហគ្រិនសកលលោកនឹងជួយឲ្យយល់ដឹងអំពីផ្នែកសហគ្រិនភាពតែអ្វីដែលនៅថ្ងៃនេះនៅវេទិកាថ្ងៃនេះគឺយើងលើកមកបង្ហាញនេះនៅថ្ងៃ15នេះថ្ងៃដែលពិសេសនេះគឺថាយើងរៀបចំព្រឹត្តិការណ៍បរិច្ចាគឈាមជាប្រចាំឆ្នាំរបស់យើងដោយហេតុដែលយើងមើលឃើញអំពីតម្រូវការយើងចូលរួមទាំងអស់គ្នាហើយពិសេសនោះគឺថាយើងប្រមូលផ្ដុំនៃពួកសមាជិកយើងមានបច្ចុប្បន្នមាន80ក្រុមហ៊ុនដែរដែលជាសមាជិករបស់សមាគមអញ្ចឹងយើងឃើញថាសមាជិកមួយមួយមានបុគ្គលិកខ្លះ20នាក់ខ្លះ30នាក់ខ្លះ100នាក់អញ្ចឹងទៅអញ្ចឹងក៏រួមគ្នាជាសាមគ្គីភាពជាធ្លុងមួយថាយើងរួមចំណែកក្នុងកិច្ចការងារសង្គមសកម្មភាពមនុស្សធម៌វាសំខាន់ណាស់គឺយើងធ្វើជាដោយលោកគ្រូមានប្រសាសន៍ថាជាវិកសលផលបុណ្យដ៏ធំធេងដែលយើងសម្រាប់នាំអ្នកទាំងអស់គ្នានឹងមកចូលរួមព្រឹត្តិការណ៍បរិច្ចាគឈាមរួមគ្នាសប្បាយរួមគ្នាសុខដុមនៃកម្មជាមួយគ្នាហើយពិសេសនោះគឺជាការផ្ដល់សារការផ្ដល់ message ដល់មហាជនដើម្បីចូលរួមចំណែកទាំងអស់គ្នាហើយសមាគមបានធ្វើកិច្ចការនេះយ៉ាងសស្រាក់ស្រាំហើយក្រុមកិច្ចសហការជាមួយមន្ទីរសុខាភិបាលខេត្តសៀមរាបមន្ទីរពេទ្យកម្លាំងគោមជ្ឈមណ្ឌលឈាមចឹងហើយក៏បានការគ្រប់គ្រងពីមួយឆ្នាំទៅមួយឆ្នាំនៃការសមាគមនៃជាសមាជិកបាទក្នុងនោះខ្ញុំសូមជម្រាបដែរថាសមាជិកដែលគ្រប់គ្រងគឺយើងមានច្រើនដែលគ្រប់គ្រងហើយក្នុងនេះឆ្លៀតក្នុងឱកាសនេះគឺខ្ញុំបង្ហាញដែរថាក្នុងឆ្នាំថ្មីនេះគឺយើងមានធនាគារ Print ដែលជាដៃគូសំខាន់បានចូលមកឆ្នាំនេះដើម្បីឧបត្ថម្ភធំមកក្នុងឆ្នាំកម្មវិធីរបស់យើងហើយពិសេសក្រុមហ៊ុន Gear Co Ltd នឹងលោកអញ្ញាសុភិសិទ្ធនឹងក៏ជួយជារៀងរាល់ឆ្នាំដែរបាទជួយជារៀងរាល់ឆ្នាំនៃព្រឹត្តិការណ៍មនុស្សធម៌ហើយលោកញ៉ាំមកផ្ទាល់នៅមកចូលរួមបរិច្ចាគផ្ទាល់ដែរបាទហើយនឹងមានក្រុមហ៊ុនទាំង8ទៀតដែលយើងកំពុងតែចាប់ដើមដែលបង្ហាញគេថាមាន Forte Insurance ក៏ចូលរួមជាមួយយើងនឹងដែរបាទក្រុមហ៊ុន Gasbill Technology Ltd ក៏មកចូលរួមផងដែរហើយក្រុមហ៊ុនខាងផ្នែកកាត់សម្លៀកបំពាក់ហាង New Style Tailor នៅក្នុងខេត្តសៀមរាបរបស់យើងហើយនឹងក្រុមហ៊ុន AQ បាទផ្នែក Solar បាទនៅក្នុងខេត្តសៀមរាបយើងនេះនឹងលោកដុកទ័រផាន់ហ្គារ៉ាដែលជាផលិតសិភៅ69សាស្ដីពិភពជាអ្នកដឹកនាំនឹងគណៈមេធាវីអ្នកច្បាប់បាទគឺ CCC បាទផ្នែកច្បាប់ក៏ចូលរួមជាមួយយើងហើយ clinic ដែលថ្មីត្រឡាងកំពុងតែបើកខ្លួននៅលើទឹកដីអង្គរនឹងគឺ clinic Life Care ដែល specialist ជំនាញទៅលើកុមារក៏ចូលរួមជាមួយយើងដែរហើយក្នុងនោះក៏មាន Asia Travel កំពុងតែចូលរួមជាមួយយើងដែរហើយខ្ញុំសូមជម្រាបដែរថាចុះស្ថាប័នផ្សេងទៀតសមាជិកសមាជិកាផ្សេងទៀត70ផ្សេងទៀតនោះអត់ចូលរួមទេ
គាត់ចូលរួមដែរព្រោះយើងមិនមែនចូលរួមតែឧបត្ថម្ភថវិកាទេគឺចូលរួមនៅអាធនធានមនុស្សមានន័យតាមស្ថាប័នរបស់គាត់បញ្ជូនបុគ្គលិកមកថ្ងៃកម្មវិធី15 16ហ្នឹងមកស្ថាប័ន10នាក់គាត់ចន្លោះថ្ងៃកុំឲ្យប៉ះពាល់ដល់ម៉ោងការងារពួកយើងពីម៉ោង 7:30 នាទីដល់ម៉ោង 5 ពីថ្ងៃពេញហ្នឹងអញ្ចឹងគាត់ទំនេរម៉ោងណាគាត់ឲ្យបុគ្គលិកគាត់មកម៉ោងហ្នឹងអញ្ចឹងទៅអញ្ចឹងមានន័យថាទាំងអស់ហ្នឹងគឺគាត់ថាចូលរួមឧបត្ថម្ភដូចគ្នាឧបត្ថម្ភមួយឧបត្ថម្ភថវិកាចូលរួមដំណើរការកម្មវិធីទាំងមូលឧបត្ថម្ភទៀតឧបត្ថម្ភមនុស្សទៅចូលរួមតែម្ដងនេះហើយដែលជាស្មារតីដែលសមាគមសហគមន៍វ័យក្មេងតែងធ្វើហើយយើងសរស្រាក់សំធ្វើជាផ្នែកនៃសង្គមយើងចូលរួមទាំងអស់គ្នាជាកុសលនៃបុណ្យធំធេងណាហើយពិសេសនោះខ្ញុំសូមជម្រាបដែរថានៅថ្ងៃស្អែកនេះនៅម៉ោង5និងម៉ោង6ដើម្បីឲ្យជ្រាបច្បាស់ថាតើនៅក្នុងផ្នែកការបរិច្ចាគឈាមនេះជាកុសលបុណ្យធំធេងអ្វីនៅក្នុងពុទ្ធសាសនានោះគឺថាយើងមានវាគ្មិនកិត្តិយសដ៏ពិសេសមួយនោះគឺលោកម្ចាស់គ្រូវជ្រៈបញ្ញាសានសុជាលោកនឹងធ្វើការស្រាយនិងបំភ្លឺអំពីកម្មវិធីអត្តន័យនៃការបរិច្ចាគឈាមនៅក្នុងពុទ្ធសាសនានៅក្នុងគម្ពីរព្រះត្រៃបិដកនោះនៅថ្ងៃស្អែកយើងនឹងឡាយនៅម៉ោង6សំទោសម៉ោង5និងម៉ោង6អញ្ចឹងប្រិយមិត្តអ្នកទស្សនានឹងតាមដានបន្តទៀតថាតើព្រឹត្តិការណ៍នឹងវាមានអត្តន័យយ៉ាងម៉េចបាទហើយសូមបញ្ជាក់តដែរថាយើងនឹងធ្វើនៅសប្តាហ៍ក្រោយនេះនៅថ្ងៃ15 16តែមានពេលវេលាថរវេលាគឺចាប់ពីម៉ោង 7:30 នាទីដល់ម៉ោង 5 ល្ងាចបាទអញ្ចឹងក៏សូមអំពាវនាវដល់មហាជនយុវជនទាំងអស់នៅក្នុងខេត្តសៀមរាបដែលមានពេលទំនេរថ្ងៃហ្នឹងគឺមកចូលរួមហើយសូមបញ្ជាក់ដែរថាក្រុមការងារស្ម័គ្រចិត្តរបស់យើងហ្នឹងគឺទាំង40កម្លាំងយើងទាំង40អ្នកដែលយើងបានបណ្ដុះបណ្ដាលទៅតោះតាមសាលាតាមមហាវិទ្យាល័យមហាជនផ្សេងៗហ្នឹងគឺថាមកដល់ម៉ោងនេះយើងមានអ្នកចោះឈ្មោះបរិច្ចាគឈាម1500អ្នកហើយ1500អ្នកហើយអញ្ចឹងនេះជាតន្ន័យដែលយើងទទួលបានពីក្រុមការងារយើងចោះទៅតាមសាលាតាមកិច្ចសហប្រតិបត្តិការរវាងសកលវិទ្យាល័យទាំង7នៅក្នុងខេត្តសៀមរាបហើយនិងវិទ្យាល័យនិងទីអប់រំបាទអញ្ចឹងយើងឃើញថាឆ្នាំនេះក៏មានការផុសផុលមានការចូលរួមកាន់តែច្រើនបាទអញ្ចឹងសូមអរគុណចាសូមអរគុណលោកសុភិមឆ្នាំនេះគឺអ្នកឥឡូវនេះអ្នកចោះឈ្មោះមកដល់មកចូលរួមនៅក្នុងការបរិច្ចាគឈាមមានចំនួនរហូតដល់1500អ្នកអញ្ចឹងបងប្អូនប្រិយមិត្តអ្នកស្ដាប់នេះប្រហែលជាយល់ថាច្រើនទំហំនឹងច្រើនហើយគាត់ថាខ្លួនឯងអាចចាំលើក្រោយតែនាងខ្ញុំគិតថាកុំចាំដល់លើក្រោយពីព្រោះក្នុងចំនួន1500អ្នកនេះតាមអ្វីដែលនាងខ្ញុំដឹងនីតិវិធីនៅក្នុងការបូមឈាមដូចយើងបានដឹងហើយគឺមាននីតិវិធីច្បាស់លាស់ណាក្នុងចំនួន1500អ្នកនេះມັນប្រកាសថាពួកគាត់ទាំងអស់គ្នានឹងអាចទទួលអាចធ្វើការបរិច្ចាគបានចេញអញ្ចឹងអ្នកទាំងអស់គ្នាសូមឲ្យអ្នកទាំងអស់គ្នាលើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាមកចូលរួមកុំចាំដល់ពេលក្រោយព្រោះការបរិច្ចាគឈាមរបស់យើងមិនមែនធ្វើបានមួយដងក្នុងមួយឆ្នាំទេយើងធ្វើបានរហូតដល់43ដងឬ4ដងមែនទេចា3ដង3ដងបាទហើយខ្ញុំសូមបញ្ជាក់បន្ថែមជាមួយអ្នកកញ្ញាដានេថាឆ្នាំមុនយើងបាន340ផ្លោកបាទដែលឈាមដែលប្រើការបានអញ្ចឹងអ្នកដែលមកជាង1000អ្នកដែរបាទអញ្ចឹងមានន័យថាឧហុតហេតុអីបានយើងឈាម340ផ្លោកមិនក៏យើងមិននាំមនុស្សតែ350អ្នកមកគឺយើងអត់អាចធ្វើបានទេបើមក350អ្នកយើងបានឈាមប្រហែលជាមិនដល់100ផ្លោកផងព្រោះធម្មតាវាឆ្លងកាត់ការធ្វើតេស្តជាបឋមអញ្ចឹងអ្នកមកមិនប្រកាសថាត្រូវតែបានបរិច្ចាគទេប៉ុន្តែយ៉ាងហោចណាស់ក៏គាត់ដឹងថាគាត់ខ្វះអីត្រូវការអីបាទអញ្ចឹងខ្ញុំសូមបញ្ជាក់ដែរថាថ្ងៃ15ជាថ្ងៃសំខាន់ណាស់ចាប់ពីម៉ោង7ព្រឹកទៅដល់ម៉ោង5ល្ងាចបាទ7:32ដល់ម៉ោង5ល្ងាចហើយតិវាបើកកម្មវិធីរបស់យើងនឹងគឺមានការចូលរួមចម្រុះស្ថាប័នក្រុមហ៊ុនហើយមានការបង្តាំងបង្ហាញនៅក្រុមហ៊ុនមួយដែលបានចូលរួមក្នុងកម្មវិធីទាំងឧបត្ថម្ភទាំងការចូលរួមទាំងបុគ្គលិកមកអញ្ចឹងជាឱកាសល្អដែលយុវជនក៏ដូចជាមហាជនចូលរួមក្នុងព្រឹត្តិការណ៍ហ្នឹងបានទស្សនាបានចូលរួមហើយពិសេសគឺមួយទៀតនោះគឺថា
យើងមានក្រុមការងារយើងបានផលិតកម្មវិធីថតរូបភ្លាមភ្លាមអញ្ចឹងគាត់ទៅដល់គាត់បរិច្ចាគហើយគាត់បានគេហៅថាកញ្ចប់បដូរនុសាវរីយ៍ដែលអាវយឺតជាគាត់ក្នុងនាមជា sponsor ជាបង្ហាញពី certificate របស់គាត់ដែលគាត់បានបរិច្ចាគគាត់ថតរូបភ្លាមភ្លាមបានយកមកតាំងភ្លាមភ្លាមមកបង្ហាញភ្លាមភ្លាមហ្នឹងគឺយើងបានធ្វើព្រឹត្តិការណ៍ហ្នឹងបាទហើយផងដែរក៏យើងមានក្រុម band របស់យើងដើម្បីលេងលើកទឹកចិត្តពីព្រោះអ្នកទៅបរិច្ចាគមិនប្រកាសថាគាត់ទៅដល់ភ្លាមព្រោះអ្នកខ្លះគាត់ចង់ភ្លាមបានភ្លាមគាត់ទៅដល់ភ្លាមគាត់តេស្តភ្លាមគាត់ចង់បរិច្ចាគភ្លាមប៉ុន្តែខ្លះគាត់ត្រូវចាំកន្លះម៉ោងសាមទៅ1ម៉ោងអញ្ចឹងក្នុងឱកាសពេលដែលចាំហ្នឹងគាត់មានឱកាសទទួលបាន entertainment លើកទឹកចិត្តសប្បាយរីករាយបានរង្វាន់លើកទឹកចិត្តឲ្យគាត់ដែរឲ្យគាត់សប្បាយរីករាយមួយឆ្នាំគាត់ទៅជួបគ្នាធ្វើនៅកសលផលបុណ្យម្ដងនៃឈាមរបស់គាត់ដោយលោកគ្រូមានប្រសាសន៍ឲ្យបើជួយសង្គ្រោះកុមារវិញដល់តែម្នាក់អាចជួយដល់តែបានដល់3នាក់ណោះអញ្ចឹងជារឿងល្អមួយដែលយើងក៏3ដែលចូលរួមទាំងអស់គ្នាហើយក្នុងនាមសមាគមសហគមន៍វិក្មេងកម្ពុជាខេត្តសៀមរាបខ្ញុំអត់មានអីទេមានថាអំពាវនាវដល់សប្បុរសជនមហាជនទាំងអស់ដើម្បីចូលរួមទាំងទុនធានតបការទាំងទុនធានសម្ភារៈក៏ដូចជាទុនធានមនុស្សក្នុងការជួយទាំងអស់គ្នាពោះនេះជាព្រឹត្តិការណ៍នៃមនុស្សធម៌របស់យើងទាំងអស់គ្នាមិនមែនជាព្រឹត្តិការណ៍តែក្នុងស្រុកយើងទេវាជាពិភពលោកទាំងមូលនៃការរួមចំណែកក្នុងការបរិច្ចាគដើម្បីការសង្គ្រោះជីវិតរបស់យើងបាទហើយជាក់ស្ដែង topic ឆ្នាំនេះគឺការបរិច្ចាគឈាមដើម្បីសង្គ្រោះជីវិតគ្រួសារយើងនិងមនុស្សគ្រប់គ្នាបាទព្រោះមិនមែនសង្គ្រោះតែខ្លួនយើងទេគឺចំពោះមនុស្សគ្រប់គ្នាទាំងអស់បាទចាសូមអរគុណមែនតើលោកសុភាពគឺខ្ញុំសង្ឃឹមថាប្រិយមិត្តអ្នកទស្សនាទាំងអស់គ្នាបានទទួលព័ត៌មានយ៉ាងលម្អិតហើយពីមន្ទីរអាចារ្យពីកម្មវិធីបរិច្ចាគឈាមដែលប្រព្រឹត្តទៅនៅថ្ងៃទី15 16នៅខែមិថុនាយើងនេះនៅមជ្ឈមណ្ឌលជាតិផ្ដល់ឈាមនៅខេត្តសៀមរាបរបស់យើងចាអឡនេះពេលវេលារបស់យើងក៏ឈានចូលមកដល់ទីបញ្ចប់ហើយប៉ុន្តែមុននឹងបញ្ចប់នាងខ្ញុំសូមចាសូមឲ្យជូនពេលវេលាទៅលោកគ្រូប៉ែនតាជាសារជាចុងក្រោយទៅកាន់ប្រិមិត្តអ្នកស្ដាប់របស់យើងចាអរគុណជាចុងក្រោយនេះខ្ញុំក៏ជាការសង្ខេបឡើងវិញតាក់ទងការផ្ដល់ឈាមនិងការផ្ដល់ឈាមនឹងដូចមិញកញ្ញាដនីគាត់បានសួរតាក់ទងសារៈសំខាន់ខ្ញុំចង់ថែមបន្តិចទៀតចាចាលោកគ្រូតាក់ទងសារៈសំខាន់នៃការផ្ដល់ឈាមអ្វីដែលធំបំផុតនោះគឺយើងជួយសង្គមនិងជួយគ្រួសារជីវិតហើយអ្វីដែលយើងផលប្រយោជន៍ទីមួយឲ្យសុខភាពយើងដើរបានល្អជាពិសេសបើសិនយើង stress យើងអីចុះណាអាចផ្ដល់ឈាមហើយអាចរីលីស stress នឹងអាចងាប់ព្រោះយើងបានជួយគឺធំធេងណាយើងមើលយើងថាឈាមមួយម៉ាត់គឺថ្លៃថ្លាបំផុតមនុស្សយើងមើលសិនដើរប៉ះគ្នាកេះគ្នាអាយ៉ាស់ដៃយើងប្លោះស្បែកគឺប៉ដឹងផ្ដាល់ឡើងដល់ណានេះអ្នកថាវាយនេះឈាមយើងឲ្យគេដល់មកកៅគឺធំធេងណាការអំណោយផលនេះការផ្ដល់ជាអំណោយនេះអញ្ចឹងយើងដឹងហើយសារៈសំខាន់គឺនៅពេលអ្នកជំងឺទៅការចាំមកឈាមម្ដងបើសិនជាអត់ឈាមគឺពិបាកមែនតើក្នុងពេលអញ្ចឹងតែយើងបានធ្វើការបរិច្ចាគឈាមគឺពួកយើងថាគុណតម្លៃគឺធំធេងណាហើយស្មើប្រមាណទេអញ្ចឹងមានថាអំពាវនាវទៅជួបទាំងអស់គ្នាផ្ដល់ធ្វើការបរិច្ចាគឈាមហើយអ្វីដែលសំខាន់មន្ទីរពេទ្យនឹងមានអនុសាវរីយ៍ជូនជាកាដូខ្លះនៃការផ្ដល់ឈាមក្រៅពីយើងជួយធ្វើឲ្យខ្លួនប្រានយើងហើយស្រួលខ្លួនធ្វើឲ្យហើយយើងមានជាអាវជានំជាទឹកក្រូចដើម្បីជាអនុសាវរីយ៍យើងបាទអ្វីមួយទៀតបើសិនជាយើងផ្ដល់ឈាមបានចាប់ពី6 7ដងឡើងលើទៅមន្ទីរពេទ្យកុមារអង្គរយើងនឹងមានជាប័ណ្ណសរសើរមួយនាំទុកចាជាអនុសាវរីយ៍ដែលយើងបានជួយច្រើនដងបាទតំណាងបានថាយើងជាមនុស្សល្អផុតនៅក្នុងសង្គមជួយសង្គ្រោះអាយុជីវិតហើយទន្ទឹមនឹងទៀតដូចលោកសុភាពនិយាយមិញដូចថាសំបីយើងក្នុងលីសដែលនៅកម្មវិធីថ្ងៃទី15 16នេះ1500អ្នកមែនក៏ប៉ុន្តែ
ມັນប្រកាសបានទាំងអស់ទេព្រោះការឆ្លងកាត់ទ្រុបនៅសុខភាពសំខាន់បំផុតនៅទ្រុបនៅសុខភាពដំបូងគឺគេមើលជាតិខាជាតិពណ៌របស់ឈាមដែលយើងតែងហៅថាជាតិដៃជាតិដៃនោះតាមពិតយើងនិយាយចាំគេថាជាតិពណ៌របស់ឈាមយើងដឹងហើយជាតិពណ៌របស់ឈាមសំខាន់បំផុតព្រោះជាតិពណ៌នឹងគ្រប់គ្រាន់វាអាចបញ្ជូនអុកស៊ីហ្សែនចំខ្លួនយើងគ្រប់គ្រាន់បានតែបើជាតិពណ៌យើងខ្វះអុកស៊ីហ្សែនក៏ខ្វះដែរអញ្ចឹងយើងមិនអាចផ្ដល់ឈាមបានទេពាក្យច្រើនធ្លាក់នៅមើលជាតិពណ៌នឹងដូចតានេះផាច់ជាធ្លាក់ជាតិពណ៌ហ្នឹងឯងអញ្ចឹងណាបាទយើងអញ្ចឹងសំខាន់បំផុតគេមើលនឹងអាចធ្លាក់ពុននឹងច្រើនតើតើជាតិពណ៌ហើយនឹងទន្ទឹមនេះខ្ញុំក៏ចូលសូមអគុណដល់លោកឆាយសុភាពផងដែរនាយកប្រតិបត្តិសហគមន៍សមាគមសហគ្រិនវ័យក្មេងកម្ពុជាសាខាខេត្តសៀមរាបដែលជារៀងរាល់ឆ្នាំបង្កើតកម្មវិធីបោចាក់ឈាមនេះឡើងអញ្ចឹងកុំភ្លេចនៅថ្ងៃ15 16នៅទីពេទ្យខេត្តសៀមរាបយើងទីពេទ្យខេត្តសៀមរាបនៅម៉ោង7កន្លះណាបាទ7កន្លះដល់ម៉ោង5ដល់ម៉ោង5ដល់ថ្ងៃ2ថ្ងៃថ្ងៃសៅរ៍អាទិត្យបាទអញ្ចឹងកុំភ្លេចទៅជួយបោចាក់អស់គ្នាព្រោះឈាមនឹងបាត់នៅក្នុងទីពេទ្យរយខេត្តសៀមរាបមែនក៏ប៉ុន្តែឈាមអាចស្ទះហើយដល់ភ្នូទៅវិញទៅមកជួបគ្នាព្រោះនេះជាដល់ឈាមជាតិទៀតបាទដល់ថ្នាក់ជាតិនឹងពេញទៀតព្រោះឈាមយ៉ាងនឹងស្រាប់ហើយមិនមានលក់ដូរអីទេក៏ពេលណាខ្វះជាងអាចជួយគ្នាចែកចម្លែកគ្នាអញ្ចឹងយើងកុំភ្លេចទៅជួយទាំងអស់គ្នាដើម្បីឲ្យកម្មវិធីនេះបាទធ្វើធំចាបាទខ្ញុំមានប៉ុណ្ណឹងអរគុណច្រើនចាសូមអរគុណលោកគ្រូប៉ែនចាចាយើងសូមជួងទៅលោកសុភាពសាជាចុងក្រោយនៃការប្រិយមិត្តរបស់យើងចាបាទជាថ្មីម្ដងទៀតអរគុណប្រិយមិត្តដែលកំពុងទស្សនាតាមដានហើយសូមធ្វើការសៀចែករំលែកព័ត៌មាននេះទៅដល់មហាជនទូទៅដើម្បីឲ្យបានជ្រាបដើម្បីឲ្យបានដឹងថាថ្ងៃ15 16នៅពេលខាងមុខនេះបាទរៀងរាល់ថ្ងៃ15 16 2ថ្ងៃពេញនេះគឺម៉ោង 7:30 នាទីដល់ម៉ោង 5 គឺជាព្រឹត្តិការណ៍ការបរិច្ចាគឈាមជាទ្រង់ទ្រាយធំនៅក្នុងខេត្តសៀមរាបរបស់យើងជារៀងរាល់ឆ្នាំដែលរៀបចំដោយសមាគមសហគ្រិនវ័យក្មេងកម្ពុជាសាខាខេត្តសៀមរាបបាទហើយផងដែរក៏សូមបញ្ជាក់ថែមមួយទៀតដែរថាឆ្នាំនេះគឺយើងមានធនាគារ Print ដែលជាដៃគូឧបត្ថម្ភធំជួយក្នុងកម្មវិធីមនុស្សធម៌នេះហើយក្រុមហ៊ុន Gigea Co Ltd ដែលបាន sponsor ឧបត្ថម្ភជារៀងរាល់ឆ្នាំហើយក្នុងនេះក៏យើងមានក្រុមហ៊ុនដែលចូលរួមចំណែកក្នុងការឧបត្ថម្ភផងដែរដូចមាន Forte Insurance បាទក្រុមហ៊ុន Gasbill Technology Co Ltd បាទហាងកាត់សម្លៀកបំពាក់ New Style Tailor បាទ AQ Battery and Solar ផ្នែកសូឡាគ្រប់ប្រភេទនៅក្នុងខេត្តសៀមរាបយើងបាទសិភៅ69សាស្ដីពីភាពជាអ្នកដឹកនាំបាទគណៈមេធាវីដែល CCC បាទដែលចូលរួមឧបត្ថម្ភផងដែរ Life Care Clinic ដែល Specialist ទៅលើផ្នែកកុមារនៅក្នុងខេត្តសៀមរាបយើងដែលកំពុងតែកើតមានជារឿងល្អដែរដែលមាន clinic ថ្មីដែលកើតនៅទីសៀមរាបយើងបាទ To Asia Travel បាទហើយនៅក្នុងនេះមិនតន់អស់នៅឡើយទេសូមបញ្ជាក់ថានៅមានអ្នកដែល sponsor មករបន្តទៀតព្រោះយើងនេះទើបតែថ្ងៃទី7នៅឡើយទេយើងនៅមួយសប្តាហ៍ពេញទៀតដែលបងប្អូនក៏ដូចជាប្រជាពលរដ្ឋក៏ដូចជាមហាជនក្រុមហ៊ុនទាំងអស់ដែលមានបំណងចង់ចូលរួមកម្មវិធីសប្បុរសធម៌នេះអាចទំនាក់ទំនងមកក្រុមការងាររបស់យើងហើយយើងនៅតែទទួលទាំងចោះឈ្មោះអ្នកចូលរួមទៅបរិច្ចាគឈាមនិងឧបត្ថម្ភទាំងធនធានថវិកាដើម្បីរៀបចំព្រឹត្តិការណ៍ដ៏ធំនេះបាទអញ្ចឹងក្នុងនាមសមាគមសហគ្រិនវ័យក្មេងខ្ញុំមិនមានអ្វីច្រើនទេគឺថាអរគុណដល់អស់លោកលោកស្រីដែលកំពុងទស្សនាប្រិយមិត្តដែលតាមដានហើយអរគុណដល់ខាងកញ្ញាសម្របមួលលោកគ្រូខាងមន្ទីរពេទ្យកម្មាអង្គរដែលបានផ្ដល់ពេលវេលាដ៏ល្អដែលមានសារៈសំខាន់ក្នុងការខ្ញុំបាទក្នុងនាមតំណាងឲ្យសមាគមសហគ្រិនវ័យក្មេងកម្ពុជានិងក្នុងនាមតំណាងក្រុមការងារគណៈកម្មការរៀបចំនេះដើម្បីមកបង្ហាញជូនឲ្យកាន់តែច្បាស់ហើយពិសេសដើម្បីឲ្យជ្រាបច្បាស់ឲ្យកាន់តែដឹងច្បាស់យើងនឹងជួបគ្នានៅថ្ងៃទី15 16
ហើយក៏មានការ live ផ្ទាល់នៅសកម្មភាពដែលយើងធ្វើនៅថ្ងៃនេះផងដែរបាទអញ្ចឹងក៏សូមអរគុណហើយនឹងសូមលើកទឹកចិត្តជាពិសេសយុវជនដែលមានកម្លាំងមានធម៌ពលមានពេលទំនេរច្រើនទៅចូលរួមទាំងអស់គ្នានៅថ្ងៃ15 16នៅព្រឹត្តិការណ៍ការបោះឆាឈាមដើម្បីសង្គ្រោះជីវិតគ្រួសារយើងនិងមនុស្សគ្រប់គ្នាបាទចាសសូមអរគុណចាលោកឆៃសុភីប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នាវេទិកាជជែកពិភាក្សាអំពីបញ្ហាសុខភាពនិងពលមានផ្សេងៗរបស់មន្ទីរពេទ្យកុមារអង្គរដែលថ្ងៃនេះក្រុមប្រធានបណ្ឌការបរិច្ចាគឈាមដើម្បីសង្គ្រោះជីវិតមនុស្សបានមកកាន់ទីបានមកដល់ទីបញ្ចប់ហើយប៉ុន្តែមុននឹងបញ្ចប់នាងខ្ញុំក៏សូមអរគុណចំពោះប្រិយមិត្តទាំងអស់គ្នាដែលបានចូលរួមទស្សនាតាំងពីដើមរហូតដល់ចប់ហើយនាងខ្ញុំក៏សូមបញ្ជាក់សារជាថ្មីឡើងវិញដែរថាព្រឹត្តិការណ៍បរិច្ចាគឈាមដែលនឹងប្រព្រឹត្តទៅនៅពេលខាងមុខនេះគឺនៅថ្ងៃទី15 16ខែមិថុនាឆ្នាំ2019នៅមជ្ឈមណ្ឌលជាតិផ្ដល់ឈាមខេត្តសៀមរាបចា៎គឺនៅមន្ទីរពេទ្យខេត្តមានទីតាំងនៅក្នុងមន្ទីរពេទ្យខេត្តតែម្ដងហើយនាងខ្ញុំក៏សូមជម្រាបជូនដល់បងប្អូនសប្បុរសជនដែលតែងតាំងឧបត្ថម្ភមន្ទីរពេទ្យកុមារអង្គរយើងផងដែរថានៅថ្ងៃទី9ដែលត្រូវនឹងថ្ងៃអាទិត្យខាងមុខនេះមន្ទីរពេទ្យកុមារអង្គរនឹងរៀបចំបុណ្យផ្កាប្រាក់មហាសាមគ្គីដែលក្រោមការបដិបត្តិរបស់ព្រះមហាវិមលធម្មសុរិយសវណ្ណោប៉ិនព្រះមហាវិមលធម្មប៉ិនសាមសុរិយសវណ្ណោនៅវត្តរាជបូក្រុងសៀមរាបរបស់យើងនៅក្នុងកម្មវិធីនេះសប្បុរសជននឹងទទួលបាននៅឱកាសដ៏ល្អមែនទែនដែលឆ្នាំនេះមានប្រវត្តិមានដ៏ខ្ពង់ខ្ពស់របស់លោកព្រះភិក្ខុវជ្រៈបញ្ញាសានសុជាដែលព្រះអង្គនឹងនិមន្តមកសម្ដែងប្រធមទេសនានៅចាប់ពីម៉ោង2រហូតដល់ម៉ោង6រសៀលសង្ឃឹមថាបងប្អូនសប្បុរសជននិងមិត្តព្រះធម៌ទាំងអស់ដែលតែងតែជួយចិត្តនិងសិក្សារៀនសូត្រពីព្រះពុទ្ធសាសនានិងតែងតែគាំទ្រមន្ទីរពេទ្យកុមារអង្គរសូមគោរពអញ្ជើញឲ្យចូលរួមឲ្យបានច្រើនកកនៅវត្តរាជបូក្រុងសៀមរាបចាប្រិយមិត្តទាំងអស់គ្នាក៏អាចស្វែងរកនៅព័ត៌មានលម្អិតអំពីកម្មវិធីបងការប្រាក់មហាសាមគ្គីនេះឬក៏ចង់ធ្វើការបរិច្ចាគមកកាន់មន្ទីរពេទ្យកុមារអង្គរនោះប្រិយមិត្តអាចចូលទៅកាន់គេហទំព័រនៅចាលើ Facebook page របស់មន្ទីរពេទ្យកុមារអង្គរមានព័ត៌មាននិងគណៈនៃវិញគណៈនៃ ABA ដែលអាចធ្វើការបរិច្ចាគមកមន្ទីរពេទ្យផ្ទាល់តែម្ដងឬក៏បងប្អូនអាចធ្វើការសាកសួរព័ត៌មានផ្សេងៗតាមរយៈលេខទូរស័ព្ទដែលមាននៅលើ page ខ្ញុំបកករណានាងខ្ញុំសង្ឃឹមទុកជាមុនថាប្រកករណាគុណម្ចាស់និងបងប្អូនសប្បុរសជនទាំងអស់និងនិមន្តចាននិមន្តនឹងអញ្ជើញចូលរួមឲ្យបានច្រើនកកទាំងកម្មវិធីបរិច្ចាគឈាមដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី16 15 16ហើយនឹងកម្មវិធីដែលជាពិសេសគឺបងផ្កាប្រាក់មហាសាមគ្គីដែលនៅតែ2ថ្ងៃទៀតទេយើងនឹងដល់ហើយសូមឲ្យបងប្អូនចាប្រកាសអនាគតម្ចាស់និមន្តនឹងអញ្ជើញចូលរួមឲ្យបានច្រើនកកនេះពេលនេះយើងខ្ញុំទាំងអស់គ្នាសូមនមស្ការថ្វាយបង្គំលានិងសូមជម្រាបលាសូមអរគុណសូមអរគុណនិងសូមអរគុណ